ហើយទៅត្រៀមការឲ្យអាជីមកលេចចឹងបើឲ្យប្រពន្ធឯងអន់ចិត្តទេនេះកំពុងតែលេងសប្បាយជាងយើងទៀតឯណោះវិញហើយនោះប្រពន្ធឯងមិនមែនណាមនុស្សស្រីសាហាវបែបនេះណាវិញឯងគេរៀបការមួយដែរមិនថានេះក្បត់ឯងទេអីហ៎តតតតតចូលមួយចូលមួយចូលចូលចូលសាហាវរឹបគួររំ Model ប្រុស4នាក់ហើយច្រើនជាងនេះឯងទៅរួចដែរទេបែជាងអ៊ីរ៉ូ2នាក់ខ្ញុំមិននឹងអាចចាញ់គេទេគេគឺមានឈ្មោះល្បីនៅក្នុងរង្វង់ដៃជាអ្នកលេងឯងទៅប្រកាន់ជាមួយគេធ្វើអីទេគឺគេជាអ្នករករឿងខ្ញុំមុនទេខ្ញុំអ្វីក៏ចូលចិត្តញ៉ាំដែរគឺមិនចូលចិត្តភាពខាត់បងនោះទេជាពិសេសគឺនៅលើរឿងដែលគេផិតក្បត់បាននេះចាញ់ឲ្យតែប្តីខ្លែងខ្លាយបែនមិនសម្លាញ់អញ្ចឹងយើងហៅ model ប៉ុន្មានអ្នកទៀតឲ្យឯងចឹង វ៉ាវអ៊ីអើយពុនសម្លាញ់ឯងពិតជាសាហាវពិតមែនវើយមុននេះតែ4ទេឥឡូវឡើង6នាក់ហើយនេះឯងមិនគិតចឹងតែហាមឯងតិចទេហ៎ យ៉ាងម៉េចជាមួយគ្នាដែរទេអ្នកនាងម្ចាស់អើយខ្សែភ្នែកគេអាចសម្លាប់មនុស្សបានហើយឯងនៅហ៊ានទៅបង្កាត់ភ្លើងទៀត ខ្ញុំបើកបន្ទប់ប្រណិតមួយឯនេះដាក់មនុស្ស20នាក់ក៏មិនចង្អៀតដែរលេងឲ្យសប្បាយចិត្ត ពួកឯងពិតជាប្តីប្រពន្ធខ្លែងខ្លាយពិតមែនសូម្បីតែបែបនេះក៏មិនខឹងដែរនៅជួយបើកបន្ទប់ឲ្យចេញលុយឲ្យឯងទៀតរំសាយទៅឯងពិតជាទៅពិតមែនរបស់ហ្វ្រីបើសិនជាមិនទៅមិនខាតហើយតាមពិតគេហៅខ្ញុំមកមើលភាពសប្បាយសោះ Model 6នាក់ដែលនាងហៅនោះមិនក៏មិនមកជាមួយអញ្ចឹង យ៉ាងម៉េចមនុស្សប្រុសក៏លោកចូលចិត្តដែរ មនុស្សស្រីកាន់តែមានភាពអ៊ូអរកាន់តែសប្បាយ លោកប្រុសអីមនុស្សស្រីម្នាក់នេះនាងជាអ្នកណាទៅត្រូវហើយនាងគឺជាអ្នកណាទៅ សួរនាងថា ពលលោកលេងបន្តទៀតទៅខ្ញុំមិនរំខានទៀតទេអូត្រូវហើយលោកប្រុសអីរបស់យើងនៅផ្នែកនោះគឺមិនកើតទេបងប្អូនទាំងអស់គ្នាអត់ធ្មត់បន្តិចទៅ រំសាយទៅវិញតាបន្តិចទៀតខ្ញុំឲ្យគេបាញ់លើឲ្យពួកនេះខានជួបគ្នាយូរហើយនិយោស៊ី លោកប្រុសអីយកមិញលេងសប្បាយយ៉ាងនេះថ្ងៃនេះឯងវាត្រឡប់មកផ្ទះចាស់តន់ពេលទៀន គឺមិនសូវបាយទេកម្លាំងកាយខ្ញុំល្អគឺជានាងវិញទេដែលត្រូវសម្ដែងធ្វើជាកូនប្រសារដ៏ល្អ ខ្ញុំគឺជាកូនប្រសារស្រីល្អតាំងពីដើម នេះសាគិតទៅមើលបើសិនជាប៉ាម៉ាក់ក៏ដឹងថាបើជាមនុស្សស្រីដែលហ៊ានហៅមកដែរនៅក្នុងក្លឹបរាប់សិបនាក់នេះតែគាត់អាចខឹងរហូតដល់បាយទ្រូងស្លាប់ដែរទេ នេះមិនមែនដោយសារកូនប្រុសគាត់មិនបានការទេអីខ្ញុំមានតែសម្ដែងឲ្យដូចពិតបន្តិចឲ្យមនុស្សចាស់ទាំងពីរមានក្តីសង្ឃឹមបន្តិចអ្វីត្បិតតែមិនអាចឲ្យពួកគាត់ទទួលស្គាល់ការវាយប្រហារទ្វេដងថាកូនប្រុសរបស់គាត់វាហួសហេតុហើយកូនប្រសារស្រីគាត់រឹតតែហួសហេតុជាងនេះទៅទៀត ស៊ីមួយនេះលោកប្រុសអ្នកស្រីដល់ផ្ទះចាស់ហើយ ប៉ាម៉ាក់ នៅឈរធ្វើអីទៀតឆាប់អង្គុយមកមួយអង្គុយមក ចា លើថាម្សិលមិញរាត្រីនៃអាពាហ៍ពិពាហ៍ថ្មីពួកឯងទាំងពីរមិនបានមកផ្ទះពេញមួយយំ រវល់នៅពេទ្យនិយាយថាឯងនេះរវល់សប្បាយនៅក្នុងក្លឹបវិញទេពេលនេះឯងជាមនុស្សរៀបការហើយណាឯងនេះគួរតែកាត់បន្ថយអារឿងស្នេហាប្រពន្ធអស់ហ្នឹងទៅ ម៉ាក់និងប៉ាឯងបានរៀបចំមង្គលការមួយនេះឲ្យឯងគឺមិនសង្ឃឹមឃើញឯងធ្វើរឿងផ្ដេសផ្ដាសនៅខាងក្រៅបែបនេះតទៀតអាអីវួយគឺជាក្មេងស្រីល្អឯងក៏ធ្វើនាងខកចិត្តអី ក្មេងស្រីល្អ ពិតជាប្រការលេងសើចមែនការប្រយុទ្ធមួយនេះនឹងយ៉ាងម៉េចហើយ យ៉ាងម៉េចហើយហត់នឿយហើយលោកប៉ាអាអ៊ីក៏ស្រាប់តែនៅឃើញថាម្សិលមិញវាកាត់បានជោគជ័យខ្លាំងណាស់បានសង្គ្រោះជីវិតមនុស្សជាច្រើនអ្នកត្រេកអរណាស់ ត្រូវហើយឯងមើលឯងចុះនៅខាងក្រៅរញ៉េរញ៉ៃហើយនៅឲ្យមួយមួយបកស្រាយឯងទៀតប៉ាជើងអ៊ីឯងមានភាពជាមនុស្សប្រុសទៀតដែរទេប៉ាម៉ាអ្នកទៅពីមិនអាចត្រូវគេបកបានដោយសាររូបរាងបែបនេះទេមែនទេ ឯងក៏មកបង្ខូចវួយវួយឯងស្មានតែនរណាក៏មិនចេះមានរបៀបដូចឯងមែនទេយប់នេះពួកឯងទាំងពីរស្នាក់នៅផ្ទះចាស់នេះហើយកន្លែងណាក៏មិនឲ្យទៅដែរបង្កើនមនោសញ្ចេតនាឲ្យល្អខំប្រឹងម៉ាក់ពោចៅនៅចុងឆ្នាំនេះ លេងខ្លាំងជាងមេអំបៅទៀនមិនដឹងថាឆ្លងជំងឺអីផងកុំចឹងមកប៉ះខ្ញុំនោះម៉ាក់អាអ៊ីគាត់មិនចូលចិត្តខ្ញុំទេអ្នកម៉ាក់មិនចាំបាច់ឲ្យគាត់លំបាកទៀតទេ ហើយយ៉ាក្មេងល្ងងឯងនេះគឺជាល្អពេកហើយបើសិនជាថ្ងៃក្រោយគេហ៊ានធ្វើបាបឯងអញប្រាប់ម៉ាក់មកម៉ាក់នឹងវាយបំបាក់ជើងគេអញ្ចឹងមើលថាថ្ងៃក្រោយគេហ៊ានទៅរកមនុស្សស្រីណាទៀតទេ ម៉ាក់បើសិនជាមនុស្សដែលគេនោះលេងច្រើនខ្លាំងជាងខ្ញុំនេះទេម៉ាក់ត្រូវវាយបំបាក់ជើងគេដែរតាមមែនដែរទេ បានន័យថាម៉េច ម៉ាក់មិនដឹងទេថាការប្រយុទ្ធមួយនេះគឺនាងបានហក់ឧ ហត់សូវឲ្យបានច្រើនបន្តិចទេកុំនិយាយពាក្យសម្ដីដែលធ្វើឲ្យម៉ាក់ប៉ាខឹងច្រើនពេកអ្នកម៉ាក់ខ្ញុំដូចសុំម្ចាស់ឯម៉ាក់ ឯងមើលទៅនៅតែវួយវួយជាដឹងជាងគេ មើលឲ្យហើយទៅនេះគឺជាព្រំដែនបើសិនជាលោកហ៊ានឆ្លងព្រំដែនខ្ញុំនឹងទាត់លោកឲ្យស្លាប់ នាងគ្រាន់តែប្រកាសចិត្តថាខ្សែបន្តនេះអាចខាត់នាងទៅគឺបានហើយ ទុកចិត្តចុះខ្ញុំមកលាក់ស៊ីជាមួយនឹងមនុស្សប្រុសសាវ៉ានណាក្បាត់ខ្ញុំដល់លើក្បាលខ្ញុំមកហើយនៅបិទរបស់ទាំងនេះមកបញ្ឈឺខ្ញុំទៀតមែនទេសោយស្អីហ្នឹងលោកសាកសោយម្ដងទៀតលោកមើលទៅ និយាយច្បាស់តាពួកយើងទាំងពីរនេះអ្នកណាគេក្បត់អ្នកណាមុនតា លែងខ្ញុំទៅលែងខ្ញុំទៅ នៅស្ងៀមកុំកំរើក មានរឿងអីកើតឡើងហេតុអីបានជាខ្ញុំមានអារម្មណ៍ថានៅក្នុងខ្លួនក្តៅបែបនេះ ក្តៅខ្លាំងណាស់មិនត្រូវទេ វួយវួយម៉ាក់បានដាក់ថ្នាំបន្តិចនៅក្នុងស៊ុបរបស់អញហើយនឹងឲ្យអីឯងក្តៅឲ្យកាយឲ្យបានល្អទៅកូនប្រុសម៉ាក់ម្នាក់នេះរូបរាងល្អខ្លាំងណាស់ហាត់ប្រាណរាល់ថ្ងៃខ្សែមច្ឆាសដុំពោះចង្កេះតូចសម្រាំងគេឲ្យអស់ទៅកុំឲ្យមានកម្លាំងទៅរកពួកស្រីខាងក្រៅអស់នោះទៀត សម្រាប់ខ្ញុំអស់ហើយ នោះគឺម៉ាក់លោកជាអ្នកនិយាយទេខ្ញុំគ្មានចំណាប់អារម្មណ៍អីជាមួយនឹងប្រុសសាវ៉ាដូចជាលោកនេះទេខ្ញុំប្រាប់ទៅលោកខ្ញុំទៅរកនៅខាងក្រៅមួយណាក៏ល្អជាងលោក100ដងដែរ ពិតមែនហើយអញ្ចឹងពួកយើងសាកល្បងបន្តិចដែរទេ ទូរស័ព្ទលោករោហើយ ពិតមែនណាស់អាឡូ បងចេញអីខ្ញុំខ្លាចខ្លាំងណាស់ អាអីមកវិញភ្លាមឯងទៅរកមនុស្សស្រីនៅឯណាទៀតហើយឯងឆាប់មកវិញមកមកវិញ សង្ឃឹមលោកប្រុសសាវ៉ាឯងកែខ្លួនមកវិញមិនស្មាននឹងពឹងលើខ្លួនឯងរកបានលុយ10កោដមុនទេប្រុសក្មេងនៅខាងក្រៅក្រអូបហើយឆ្លាតទៀតមួយម៉ាត់ពីរម៉ាត់ហើយបងស្រីរហូតមួយណាដែលមិនឆ្កួតជាងប្រុសដូចជាប្រហែលជាងអ៊ីទេបងប្រុសជាងអ៊ីខ្ញុំដឹងថាបងប្រកាសជាមករកខ្ញុំ ខ្ញុំមានភរិយាយប់យ៉ាងនេះហើយមករកខ្ញុំឬផ្ញើសារមកខ្ញុំសុទ្ធតែមិនសាសិងសូមនាងមានដៃកំណត់បន្តិចតា បើបងមិនមករកខ្ញុំទេអញ្ចឹងបងចេញមកធ្វើអីទៅបើបងមិនមករកខ្ញុំទេអញ្ចឹងបងចេញមកធ្វើអីទៅបងជាងអី បកស្រាយប្រាប់ខ្ញុំឲ្យអស់មក គឺម៉ាក់របស់លោកជាអ្នកនិយាយទេ ស្នេហាដែលខ្ញុំជាមកខាងកើតអ្នកម៉ាក់ថ្នាំដែលម៉ាក់ដាក់នោះគឺខ្លាំងពេកហើយខ្ញុំស្ទើរតែគ្រប់គ្រងខ្លួនឯងមិនបានចំពោះស៊ីមួយបាត់ទៅហើយ ប្តីរបស់ឯងនៅលើគ្រែរបស់យើងយើងមិនលើកនេះឯងនៅមិនខឹងស្លាប់ទៀនលែងបងជីងអ៊ីឲ្យឆាប់ជាងនេះតែមិនល្អទេមែនទេតែប៉ុណ្្នឹងទេមែនទេតែឆឹងនេះបានកាត់តរូបរបស់ខ្ញុំជាមួយនឹងប្រុសនៅលើគ្រែប៉ុន្មានរយសន្លឹកទេគ្រប់សន្លឹកសុទ្ធតែជាប្រុសស្អាតគ្មានជាន់គ្នាមួយសន្លឹកសោះសុំទៅផងទីនេះកំពុងចាប់រវល់នេះគឺជាអ្នកណាដែរក្បាច់គុណរបស់ប្រុសសង្ហាមួយនេះខ្លាំងជាងប៉ាជីងអ៊ីច្រើនណាស់បងស្រីអីស៊ីវយស្រីចង្រៃ មួយឬជុំវិញណាប៉ាដឹងហើយអាកូនជាក្រៅប៉ាម្នាក់នោះណាទៅក្រៅមកយប់មិនមកផ្ទះវិញទេមិនដឹងថាជាមនុស្សប្រុសអាចគោអីទេ មិនអីទេលោកពេងខ្ញុំធ្លាប់ទៅហើយកុំខឹងដោយសារតែរឿងអត់ប្រយោជន៍អញ្ចឹងអី ឯងទុកចិត្តចុះប៉ានឹងមិនជិះកំហឹងជំនួសឯងណាបន្តិចទៀតឲ្យមកឯងនាំទៅលើផ្សារទំនើបចុះឯងពេញចិត្តមួយណាទិញយកមួយហ្នឹងទៅប្រើកង់វាទៅបញ្ជីកំហឹងអស់ដែរចឹងណា ពិតជាមិនបាច់មែនលោកពេងខ្ញុំអ្វីក៏មិនខ្វាត់ដែរហើយយ៉ាក្មេងល្ងងឯងទៅគួរសមធ្វើអីទៅលុយរបស់គេមិនមែនជាលុយឯងទេមែនទេថ្ងៃនេះណាម៉ាក់ត្រូវតែនាំឯងចេញទៅលំហែកាយនៅខាងក្រៅបន្តិចហើយចាយលុយគេឲ្យអស់ពីកាន់ក្រៅពីពេលនេះផ្សេងទៀតខ្ចប់ទាំងអស់មកណាចាអ្នកស្រីម៉ែខ្ញុំមានកតែមួយមិនអាចតែខ្សែកច្រើនជាងនេះបានទេអេគ្រឿងអលង្ការរបស់មនុស្សស្រីគឺតែងតែខ្វះមួយរហូតតោះមកនាំឯងទៅខាងនោះមួយទៀនខ្ចប់ឲ្យបានល្អណាស់ចាលោកស្រីអីមើលទៅទីនោះមានហាងកាបូបមួយទៀនម៉ាក់បានកក់មួយខែមុនរួចទៅហើយណាម៉ាក់ឲ្យគេយកមកមានកំណត់ប្រមាណចេញមកទាំងអស់ឯងរើសតាមចិត្តចុះណាម៉ែពិតជាមិនបាច់ពិតមែនអ្នកមីងអីសាសាមិនបានជាឯងនៅទីនេះអញ្ចឹងវយនាងគឺអ៊ីនសាសាកូនស្រីចិញ្ចឹមរបស់បងស្រីម៉ាក់ណាពីមុនធ្លាប់បានបរិច្ចាគឈាមឲ្យគ្រួសារយើងសួស្តីអ្នកបងតាមពិតទៅមនុស្សស្រីដែលនៅលើគ្រែរបស់គេគឺជានាងថាមិញគឺជាឯងដែលយប់មិញបានហៅអ៊ីចេញទៅក្រៅអ៊ីនសាសាឯងធ្វើរបៀបនេះចាត់ទុកជាអ្វីទៅពេលនេះអាអ៊ីគឺជាមនុស្សមានគ្រួសារទៅហើយអ្នកមីងខ្ញុំគឺមិនប្រយ័ត្នមានបតវហេតុបន្ទិញបងជីងអ៊ីដាច់ខាត់គឺត្រូវតែមកមើលខ្ញុំនិយាយបែបនេះអ្នកទាំងពីរគឺជាស្នេហាពិតប្រាកដអញ្ចឹងគឺនៅហត់នាងបន្តិចហើយត្រូវតែអត់ធ្មត់បន្តិចទៅមែនពេលរបស់នាងមានន័យថាមិញខ្ញុំនឹងប៉ាជីងអ៊ីគ្រាន់តែរៀបការកិច្ចសន្យាប៉ុណ្ណោះគ្មានមនោសញ្ចេតនាអ្វីទេប៉ុន្តែនាងមិនដឹងនាងមានមនោសញ្ចេតនាស្នេហាពិតប្រាកដគេនៅខាងក្រៅលេងល្បែងសប្បាយនាងប្រកាសជាពិបាកចិត្តជាងខ្ញុំទៅទៀតត្រូវទេនាងតាមពិតទៅខ្ញុំអាចយល់បានមានពេលខ្លាំងឆេចិត្តចំនួននាងទៅទៀតនាងក៏មកលេងក្បាច់នេះអីនាងស្មានតែធ្វើបែបនេះឯងឲ្យខ្ញុំដឹងការលំបាកឲ្យដល់ខ្លួនមែនទេអត់ទេខ្ញុំពិតជាអង្វរនាងដែលចិត្តស្មោះពិតមែនសូមកំចាក់ចេញពីជីងប៉ៃអ៊ីជាដាច់ខានអ្នកទាំងពីរត្រូវតែនៅជាមួយគ្នាឲ្យជាប់បានយូរអង្វែងអូមែនហើយបើសិនជានាងមានសមត្ថភាពពិនសូមរំខាននាងជួយសម្រាំងគាត់ឲ្យអត់ទៅកុំឲ្យគាត់មានពេលទំនេរទៅរកស្រីខាងក្រៅទៀតដល់ពេលនេះខ្ញុំត្រូវទៅរកដល់ផ្ទះម្ដងមួយទៀតពិតជាពិបាកខ្លាំងណាស់ពិតមែនទេនាងអីកុំខឹងអីឆាប់ខឹងយ៉ាងនេះនឹងងាយជ្រាយជ្រួញដល់ពេលនោះរត់តែមិនអាចប្រកួតឈ្នះជាមួយនឹងស្រីស្អាតនៅខាងក្រៅទាំងអស់នោះនិយាយតាមត្រង់តែចាស់ក្នុងចំណោមមនុស្សស្រីទាំងអស់នោះអ្នកដែលខ្ញុំជាចិត្តជាងគេនោះគឺជានាងប្រហែលលោកគ្រូប៉ែតប៉ាគេចូលចិត្តនារីដែលមានរូបរាងពេញលេញបន្ថែមប៉ុងបន្តិចទេធំខាងលើធំខាងក្រោមពងពួកគេទេវយឯងប្រាប់ម៉ាក់តាមត្រង់ទៅមើលឯងគឺពិតជាមិនចូលចិត្តអាអ៊ីរបស់ពួកយើងពិតមែនទេ ទូទាត់បរាជ័យសូមអ្នកនេះការរបស់អ្នកនាងអស់លុយទៅហើយគិតលុយបាត់ឬអន់នៅឈប់ពាំងទីនេះធ្វើអីទៀនខាត់ពេលខ្លាំងណាស់បើគ្មានលុយទេចេញពីទីនេះទៅកុំឲ្យខាត់ពេលវេលាទៀនសូមទៅផងអ្នកមីងខ្ញុំមិនយកទេអ្នកមីងរំខានអ្នកមីងក្រៅពីរបស់អស់នេះថែមឆ្អឹងជំនីជ្រូកជូរឯងឲ្យគេបន្តិចទៀតទៅស្គមយ៉ាងនេះតាញ៉ាំមកច្រើនបន្តិចទៅអរគុណលងតែគួរតែស្លាញ់គេឬអន់វយតាមពិតទៅឯងនឹងឯងជួបគ្នាលើកទី1មកក៏គិតថាពួកឯងទាំងពីរស័ក្តិសមនឹងគ្នាខ្លាំងណាស់ពេលនោះពួកឯងទាំងពីរមើលទៅគឺមានចិត្តចំពោះគ្នាពន្លឺក្នុងកាយភ្នែកចង់លាក់ក៏លាក់មិនជាប់ដែរហេតុអីបានជាស្រាប់តែប្រែទៅជាជួបមុខគ្នាក៏ឆ្លោះគ្នាមើលគ្នាទៅភ្នែកទៅវិញទៅមកអញ្ចឹងមានពេលខ្លះណាស់ម៉ាក់និងប៉ារបស់ឯងបានគិតថាបង្ខំពួកឯងឲ្យនៅជាមួយគ្នាបែបនេះមិនដឹងថាត្រូវឬខុសទេម៉ែកុំគិតច្រើនពេកពេលដែលម៉ាក់ខ្ញុំឈឺនៅឆ្នាំនោះកូននៃលុយ5លានដែលម៉ាក់និងប៉ាជួយជីវិតនោះគឺខ្ញុំចង់ចាំរហូតរៀបការជាមួយនឹងប៉ាចេញអ៊ីគឺជាជម្រើសរបស់ខ្ញុំខ្ញុំមិនដែលសោកស្ដាយនោះទេក្មេងល្អម៉ាក់ណាប្រកាសជាឲ្យសារើចេញទៅក្រៅថ្ងៃក្រោយនឹងមិនមានរឿងបែបនេះកើតឡើងទៀតទេអាអ៊ីគេពិតជាមិនបាច់មានរបស់ដែលមិនមែនជាកម្មសិទ្ធិខ្ញុំមិនដែលប៉ងប្រាថ្នាចង់បាននោះទេមានរបស់ទាំងអស់នេះសម្រាប់ខ្ញុំគឺស្កប់ស្កល់នេះយុវជនចំនួនក្រោយនេះពិតជាទុក្ខសោកខ្លាំងពិតមែនណាការនេះការមិញនេះសម្រាប់ខ្ញុំក៏គ្មានជំនឿចិត្តដែរតែប្រតិបត្តិការរបស់ឯងមិញនេះណាធ្វើឲ្យខ្ញុំនេះកញ្ចាស់ខ្ញុំនេះព្រោះភ្នែកហើយបងចេញអ៊ីទៅមើលក្រែមពេញទៅណាបាទហើយបានជាយ៉ាងម៉េចខ្ញុំមិនដឹងថាបានធ្វើឲ្យអ្នកមីងខឹងយ៉ាងម៉េចទេគាត់ឲ្យខ្ញុំត្រូវតែរើចេញបងចេញអ៊ីខ្ញុំពិតជាមិនមានកន្លែងទៅពិតមែនអញ្ចឹងតើនឹងមករកខ្ញុំធ្វើអីទៅខ្ញុំដឹងថានៅក្រុមហ៊ុនកំសាន្តមួយនៅក្នុងក្រុមហ៊ុនរបស់បងកំពុងតែរើសិស្សហ្វឹកហាត់សុទ្ធតែផ្ដល់កន្លែងស្នាក់តែបងឯងជួយនិយាយខ្ញុំបន្តិចបានទេឲ្យខ្ញុំសាបផងទេជួយមិនបានទេបើនេះមានពេលវេលាមករកខ្ញុំបែបនេះណាគួរតែប្រាគួតបានបន្តិចតានេះប្រហែលជាធ្វើរឿងអីឲ្យគេស្អប់ហើយទៅត្រូវបានគេដេញចេញបងចេញអីបងចេញអីអ្នកនាងបានបរិច្ចាគឈាមច្រើនយ៉ាងនេះមិនបានជាអ្នកនាងឈរនៅទីនេះទៀតឆាប់អង្គុយចុះទៅការវះកាត់មិញនេះគឺនាងជាអ្នកបរិច្ចាគឈាមមិនឲ្យបងចេញអីខ្ញុំដឹងថាគឺជាអ្នកជំងឺរបស់បងអញ្ចឹងឲ្យលើកទូរស័ព្ទក៏មកភ្លាមទេតែរបស់ចាស់រឿងក្រុមហ៊ុនកំសាន្តខ្ញុំតាក់ទងអញនេះតែនេះត្រូវចាំទុកណានេះគឺជាលើកទី1ហើយក៏ជាលើកចុងក្រោយដែរប៉េតើនៅហិរញ្ញវត្ថុគ្រប់ផ្នែករបស់ក្រុមហ៊ុនខ្ញុំបានរៀបចំរួចរាល់ប៉ាពិនិត្យមើលទៅវយក្រុមហ៊ុនរបស់ឯងមានឯងនៅទៅហើយបើមានអីមិនទុកចិត្តទៅហើយគូបន្តមកពីអាកូនចង្រៃរបស់ប៉ានោះវារៀនពេទ្យតែរៀនជាដាច់ខាតមិនព្រមមកជួយការងាររបស់ក្រុមហ៊ុនប៉ានេះទេពេលនេះប៉ាក៏កាន់ចាស់ហើយផ្លាស់ប្ដូរតំណែងឯងពីលេខាមកអគ្គនាយកភ្លាមៗបែបនេះណាកូនស្រីហើយហត់ណាស់ហើយប៉ាកុំនិយាយបែបនេះអីតាំងតែពីខ្ញុំរៀនវិទ្យាល័យគឺគ្រួសារប៉ាឧបត្ថម្ភខ្ញុំរហូតរួមទាំងម៉ាក់របស់ខ្ញុំឈឺកាលពីឆ្នាំនោះក៏គ្រួសាររបស់ប៉ាជួយដែរពេលនេះឯងបញ្ចេញកម្លាំងជួយ1/3ចាត់ទុកថាខ្ញុំអាចសងគុណបានហើយគ្មានអ្វីដែលលំបាកនោះទេហៅឡូអូខេយើងនៅតែឡើងនៅភ្លាមហើយខ្ញុំជួយលោកប៉ាទៅចាសង្ហាខ្លាំងណាស់លោកប្រុសអ៊ីសាបន្តិចទៅនៅនាយកដ្ឋានទាំងមួយសុទ្ធតែនិយាយថាកាហ្វេដែលខ្ញុំឆុងឆ្ងាញ់បំផុតសូមទៅផងខ្ញុំអត់ខកកាហ្វេទេប៉ុន្តែកាហ្វេដែលនាងឆុងនេះគឺប្រហែលជាឆ្ងាញ់ណាស់ហើយមែនទេ ឆ្ងាញ់ណាស់ឆ្ងាញ់ដល់នេះ ទីផ្សាររបស់លោកប្រុសអ៊ីពិតជាល្អមែនគ្រាន់តែគួរឲ្យស្ដាយដូចជារំខានការងាររបស់គេបន្តិចនិយាយមើលមកក្រុមហ៊ុនមានការអ្វីទេលឿនយ៉ាងនេះក៏ចាត់ទុកថាក្រុមហ៊ុននេះជារបស់ខ្លួនឯងហើយឥទ្ធិពលរបស់នាយកស៊ីនេះខ្លាំងពិតមែនបើសិនជាលោកចង់អង្គុយនៅកន្លែងនេះឥឡូវនេះខ្ញុំនឹងទៅប្រាប់ក្រុមប្រឹក្សាឲ្យរៀបចំផ្ទះការងារឲ្យលឹងស្រាប់ពេលនេះពួកយើងនឹងទៅការិយាល័យកិច្ចការស៊ីវិលលែងលះគ្នាទៅចាស់នឹងមិនធ្វើឲ្យខាត់បងទាំងសងខាងអូត្រូវហើយផ្នែកកម្សាន្តរបស់ក្រុមហ៊ុនយើងនៅមានរឿងថ្មីទៀតត្រូវដែរទេយ៉ាងម៉េចព្រោះតែមនុស្សស្រីខាងក្រៅចង់ចេញមកធ្វើជាតារាគឺសាទៀតហើយចង់ញាត់មនុស្សក៏បានវឹកហាត់រៀបចំខ្លួនផ្សព្វផ្សាយមួយណាដែលមិនចាំបាច់ចំណាយលុយយកមូលធនចូលក្រុមមែនទេ5 លានគ្រប់ចំណាយដែរទេចូលក្នុងកងនិវន្តពិតជាសំណាងមានដែលមានលោកប្រុសអ៊ីជាបន្ថែមជារៀងរាល់ឆ្នាំលោកថាការតាមសម្រួចចាស់ស៊ីវជាលេខាដែលជាពួកយើងអញ្ចឹងស្មាំងលើអ្វីទៅបានជាមួយផ្លែតកន្លងធ្វើជាអគ្គនាយកសមត្ថភាពនាយកស៊ីគឺពូកែតាំងពីដើមមកមុននេះមានគម្រោងធំប៉ុន្មានគឺសុទ្ធតែនាងជាអ្នកធ្វើទាំងអស់នាងពិតជាល្ងងមែនជាមើលទៅប៉ុន្មានលើកមុនគេនៅចិត្តអគ្គនាយកប៉ៃយ៉ាងនេះយើងមើលទៅគឺត្រូវពឹងផ្អែកលើតំណែងតំណងបែបនោះហើយប៉ាជាអ៊ីមានកូនតែម្នាក់ទេបើចង់តតំណែងតំណងក៏ទៅរកក្មេងដែរហើយចាំបាច់តតែកញ្ចាប់ទេនាងបានតែបំបាយសាច់រឿងទេឲ្យនិយាយរឿងសាច់ការនាងមិនដែលនិយាយបានរឿងសាច់ការម្ដងណាទេបានតែនិយាយអត់ប្រយោជន៍ខ្ញុំនឹងរៀបចំឲ្យនាងទៅខាងផ្សារបន្លែចុះល្មមនិយាយឆ្អែតដែរទេនាងត្រូវដេញចេញហើយខ្ញុំឲ្យកណែនេះរៀបចំនាយកអីខ្ញុំខុសហើយម៉ែនេះគឺខ្ញុំអត់លឿនពេញមានអ្នកចង់ទៅកំដរគេទៀតដែរទេលើកនេះគឺចាប់ហើយលោកប្រុសអ៊ីជាធម្មតាគឺទូតផ្លត់យ៉ាងនេះមិនដែលបញ្ចេញកំហឹងអញ្ចឹងទេមិនបានជាការពារនឹងយ៉ាងនេះមើលតែពេលក្រោយយើងមិនត្រូវរករៀននាយកស៊ីទៀតទេសម្លាញ់ឯងទេតែមើលថាយើងបានស្ដាប់ព័ត៌មានអ្វីដែលខ្លាចកកឹងអញ្ចឹងយើងទេតែចាស់សង្សារចាស់របស់ឯងគ្រោះថ្នាក់ចរាចរណ៍ស្លាំយើងក៏ចាំងអញ្ចឹងដែរប៉ុន្តែអ្វីដែលយើងត្រូវនិយាយប្រាប់ឯងនោះគឺជារឿងរបស់ប៉ែជាអ៊ីមានមនុស្សបានប្រាប់មកថាមនុស្សស្រីដែលគេណាត់កាលពីមុនតាមពិតទៅម្នាក់ក៏មិនដែលធ្លាប់បានប៉ាដែរហើយកាលពីនៅសន្តាគារគេបានហៅមនុស្សស្រី8នាក់លទ្ធផលនោះឯងទេតែមើលថាយ៉ាងម៉េចគឺគេមិនដេញចេញទាំងអស់សូម្បីតែមួយក៏គេមិនទុកដែរមិនដែលប៉ែមិននឹងអាចទេជាងប្រាប់ឯងតែចាស់ប៉ាជាងអ៊ីនៅផ្នែកនោះគឺគេមិនកើតទេតែបដាមានភ្នែកម្ដងនេះគឺបានលេងឯកលៀនរបស់គេខ្សែសំមុងខ្ញុំប្រាប់ឯងទៅគឺសំបំផុនប៉ិតមែននេះខ្ញុំសុំតែប្រកបប្រកាសដំណឹងមួយនេះសិនតែលើក្រោយមិនអញ្ចឹងខ្ញុំដូចជាមិនស្រួលស្រួលខ្លួនទេខ្ញុំតែសិនហើយអីឆនីងស្ដាប់ឮមកថានេះមានយោបល់ចំពោះសមត្ថភាពរបស់ខ្ញុំផ្នែកខាងនោះមែនទេចង់សារដល់តខ្លួនឯងដែរទេវិកលចរិងយើងជាស្វាមីភរិយាស្របច្បាប់អញ្ចឹងតើវាយ៉ាងម៉េចបើលោកពិតជាខ្លាំងពិតមែនលោកធានាតែថាមួយជីវិតនេះមិនប៉ះនារីផ្សេងទៀតរក្សាភាពបរិសុទ្ធសម្រាប់តែខ្ញុំម្នាក់អីនាងបងចេញអីហើយនាងមកទៀតហើយខ្ញុំបងចេញអី បងជារកការងារខ្ញុំធ្វើឲ្យនៅរៀបចំឯកសារទៀនខ្ញុំគ្រាន់តែមកចង់អរគុណបងប៉ុណ្ណឹងតែបងអាចឲ្យគេកុំរារាំងខ្ញុំបានឬអន់បងស្រីមិនមែនខ្ញុំរារាំងឯងទេតែរបស់ឯងគឺវៀងខ្ពស់មួយខាងទៀតមួយខាងតែវិញរៀបចំបន្តិចទៅចាំពង្វប៉ាចេញអ៊ីប្រាប់ឯងទៅចាស់គ្រូពេទ្យប៉ារបស់យើងគឺមាន OCD ខ្លាំងណាស់បើមិនបានរបស់ដែលស្មើគ្នាទៅនោះប្រកាសជាមិនអញរាត្រីដែលស្រស់ត្រកាអញ្ចឹងខ្ញុំត្រូវតែញ៉ាំមនុស្សប្រុសហើយបងចេញអីនាងចង់ជិះឡានទៅវិញខ្លួនឯងឬឲ្យខ្ញុំអញ្ជើញនាងទៅទេបងចេញអីតើបងឲ្យខ្ញុំនៅទីនេះកំណត់បងបានទេទីនេះអ៊ូអរខ្លាំងណាស់ខ្ញុំម្នាក់ឯងខ្លាំងប៉ុន្តែស៊ីវិញម្នាក់នោះនាងទៅយ៉ាងមនុស្សប្រុសបាត់ទៅហើយនាងគួរតែហៅថាអ្នកបងពីដល់ដែរកុំឲ្យខ្ញុំនេះត្រូវនិយាយពីរដងអសោះបងចេញអីបងចេញអីអើស្រីស្អាតមកនេះខ្ញុំលេងហ្គេមចាញ់ណាតែរកមនុស្សម្នាក់មកថើបគ្នារយៈពេល10នាទីណាគឺខ្ញុំតិចទៅចាញ់ទេនាងមកសំដែងស្អីទៅហ៎កែមុននេះនាងនិយាយក្លែងៗថាចង់ញ៉ាំមនុស្សប្រុសមិនចឹងហ៎យើងគឺជាភរិយារបស់ប៉ាចេញអីអូជាលោកប្រុសអីតែដូរមនុស្សស្រីដូចជាដូរកៅអៅនឹងមែនទេហ៎គេមិនដែលទទួលស្គាល់ជាសាធារណៈថាគេមានប្រពន្ធនោះទេណែកំតាន់អានទៅមើលដូចថាថ្មីនេះគេនោះដូចជាមិនកើតនោះទេណាមនុស្សប្រុសអញ្ចឹងបំពេញតម្រូវការនេះមិនកើតទេមិនអញ្ចឹងណានាងផ្សាយជាមួយខ្ញុំបន្តិចមើលទៅអើយកុំមកកុំលេថើបគ្នាយើងឯងថើបគ្នាមិនកើនយើងមើលតែឯងមិនកើតជីនេះតាទៀនញ៉ាយមនុស្សប្រុសពេលដែលយើងញ៉ាយមនុស្សប្រុសឯងនៅលេងដែរនៅឡើយទេស្រីឈួតឯងនេះឯងចាំមើលទៅយើងប្តឹងប៉ូលីសណាយើងប្តឹងនេះលោកអ៊ីលោកគាត់ចាំពេលល្អណាស់ស្រីយ៉ាងไรនេះហាងជាប្រពន្ធរបស់លោកណាលោកមើលទៅលោកអ៊ីលោកស្គាល់ដែរទេហ៎អេគេតាមខ្ញុំទៅលោកអ៊ីមើលនេះចានាងពិតជាភរិយាខ្ញុំបានលោកប៉ូលីសលោកត្រូវទៅនៅខាងខ្ញុំណានៅចំពោះមុខមនុស្សច្រើនយ៉ាងនេះគេបោជាបង្វៃចំពោះខ្ញុំទៅបែបនេះទៅវិញលោកមើលទៅគេវាយទៅមុខរបស់ខ្ញុំទៀតលោកទៅជួយខ្ញុំណាលោកប៉ូលីសបែរមិនដល់រឿងទេមានរឿងបែបហ្នឹងកើតឡើងដែរលោកមើលទៅគេកំរាមខ្ញុំទៀតហើយបាទហើយឈប់ញ៉ៃញ៉ៃទៅពិនិត្យមុខរបស់សិនទៅបាទអោះទៅលោកប៉ូលីសគឺគេនោះជាអ្នករងភរិយារបស់ខ្ញុំមុនទេនៅក្នុងសង្គមបែបនេះគឺមានមនុស្សបែបនេះច្រើនខ្លាំងណាស់ណាបើសិនជាខ្ញុំទៅចាប់គឺខ្ញុំមកធានាប៉ាចេញអីមិនត្រូវទេមិនបានជានាងតែខ្លួនអញ្ចឹងសារភាពភ្លាមហ្នឹងបច្ចាចាឲ្យត្រូវគេចាប់បានមែនទេមិនអញ្ចឹងទេគេគឺតដានស្រីហើយវាយគ្នាដើម្បីតែស្រីវាយគ្នាដណ្ដើមគ្នាឲ្យចំណែនទៀតនៅវាយចាញ់គេទៀតពិតជាអាម៉ាស់មុខខ្លាំងមែនឆាប់និយាយមែនមនុស្សស្រីម្នាក់នោះមានរូបរាងយ៉ាងម៉េចសម្រស់ស្អាតមិនហើយម្នាក់នោះមានដើមទ្រូងមួយគូនៅក្នុងភ្នែករបស់លោកសុទ្ធតែមានសម្រស់ស្អាតរសនិយមមហាអិនលោកពូប៉ូលីសគេចាត់ទុកជាជ្រុលដៃធ្វើឲ្យគេមានរបួសឬអិនខ្ញុំអាចស្នើសុំធ្វើជាសាក្សីជារឿងគ្រោះបានទេអត់ទៅក្រោយគឺអាឡាការមកធ្វើទៅចេញថតហើយអ្នកទទួលខុសត្រូវម្នាក់ក៏គ្មានដែរបើធ្វើឲ្យខូចសន្និសីទវិស័យនោះទំនុកចិត្តមានការធ្លាក់ចុះដែលតាមទទួលខុសត្រូវទៅមែនទេទៅមែនណាទៅមែនហើយតែខ្ញុំនិយាយហើយមនុស្សស្រីមិនទទួលការងារនេះបានទេមិនដឹងថានាយកប៉ាយនោះតែញ៉ាំស៊ុបបំពេញស្អីទេហើយលេខាទូចម្នាក់បើទទួលខុសត្រូវចំពោះរឿងនេះពិតមែនពិតជាវិនិច្ឆ័យខុសពិតមែនហើយលោកនាយកលីនិយាយត្រូវមែនថ្មីត្បិតតែមិនមែនមនុស្សទាំងអស់គ្នាគឺដូចជាលងដែលបានពឹងផ្អែកទៅលើពីហ៊ុនរបស់ពុកក្មេងទៅបានមានកន្លែងមួយនៅក្នុងបន្ទប់ប្រជុំនេះនាងនាយកលីពិតជាមានសម្ដេចស្រួយពិតមែនប៉ុន្តែពេលនេះអ្នកចេញមុខតំណាងឲ្យនេះក៏មិនតាន់ឃើញស្រមោលគេចេញមកផងតើនេះមិនទៅជាសមត្ថភាពរបស់នាងនោះ។ ក្រុមហ៊ុនកំសាន្តក្រោមក្រុមហ៊ុនរបស់យើងបានសញ្ញាជាមួយនឹងតារាសម្ដែងវ័យក្មេងល្អម្នាក់ឈ្មោះថាជាអ៊ីមិនបានការវិភាគរបស់គេគឺបានរៀបចំដល់ឆ្នាំក្រោយទៅហើយនៅមានទៀនអាទិត្យក្រោយគេត្រូវចូលរួមក្រុមថតនិងដឹកនាំអន្តរជាតិ នាយកស៊ីវិភាគតារាក៏មិនច្បាស់ផងសំនឹងអង្គុយកន្លែងនឹងដែរជាអ៊ីគឺជាដើមឈើលុយរបស់ពួកយើងនាយកស្ដីទីដូចជានេះក៏អាចបញ្ជាលើគេបានដែរខ្ញុំប្រាប់នេះណាជាមនុស្សស្រីក៏ត្រឡប់ទៅផ្ទះវិញចាក់តែលើកតែទៅគឺល្អជាងទៅកន្លែងនេះដែលមានសមត្ថភាពទៅមុននេះអ្នកណាគេនិយាយថានាយកស៊ីមិនអាចបញ្ជាខ្ញុំបានទេពលលោកមានការយល់ច្រឡំមែនទេមិនមែននាយកស៊ីអង្វរខ្ញុំទេណាគឺខ្ញុំទេទៅអង្វរនាយកស៊ីឲ្យទៅឱកាសខ្ញុំមកប៉ុន្តែឯងប៉ុន្តែលោកអាទិត្យក្រោយនេះត្រូវជួបជាមួយនឹងអ្នកដឹកនាំណូឡានអ្នកដឹកនាំណូឡានដឹងថាខ្ញុំមកជួយនាយកស៊ីបានផ្លាស់ប្ដូរកាលវិភាគពិសេសគាត់ថាស្ញប់ស្ញែងជាមួយភាពក្លាហានរបស់នាយកស៊ីខ្លាំងណាស់បើសិនជាមានពេលទំនេរណាចង់ណាំញ៉ាំបាយល្ងាចជាមួយខ្ញុំអូតែលោកថាខ្ញុំគឺជាដើមលុយរបស់ក្រុមហ៊ុននោះខ្ញុំពេញចិត្តណាហើយខ្ញុំនេះក៏ពេញចិត្តធ្វើជាដើមលុយរបស់នាយកស៊ីតែម្នាក់ដែរអូត្រូវហើយអើខ្ញុំចាត់តែជុំលោកមកពេញដែរទេមើលតែលោកនេះដូចជាបកាយខាងនេះខ្លាំងណាស់ដែលដំណើរណារកឃើញហើយមនុស្សផ្សាយកម្មជនទៀតតតខ្ញុំមិនបានតាក់ទងទៅលោកមិនបានជាលោកត្រូវកុហកហើយមិនបានជាលោកព្រមទទួលពាណិជ្ជកម្មមួយនេះនាយកស៊ីតាមពិតទៅគឺមានរឿងមួយចង់អញ្ជើញអ្នកនាងចូលរួមជួយបន្តិចដែរគឺត្រូវការអ្នកនាងហើយនឹងខ្ញុំនេះជួយផ្សព្វផ្សាយពាក្យអាស្រ័យបន្តិចទេចាំមានន័យថាម៉េចតាមពិតទៅព័ត៌មានអាស្រ័យនៅក្នុងរង្វង់សិល្បៈទាំងអស់នោះគឺសុទ្ធតែជាការពិតទាំងអស់តាមពិតទៅខ្ញុំនេះគឺស្រឡាញ់មនុស្សប្រុសអញ្ចឹងមានន័យថាលោកចង់យកខ្ញុំធ្វើជារនាំងការពារលោកអញ្ចឹងមិនដឹងថានាយកស៊ីចូលព្រមជួយឬក៏អត់ក៏បានខ្ញុំជួយលោកទៅចាស់អរគុណហើយចាចាតាបាយបាយលោកប្រុសលោកឈួតហើយមែនទេនាយកស៊ីគឺជាមនុស្សដែលមានស្វាមីហើយមិនដឹងទេហើយឥឡូវការដំណើរភរិយាគេគឺជារឿងដ៏រំភើបហើយកាលពីមុននោះខ្ញុំក៏សម្ដែងតួអង្គអញ្ចឹងដែរនេះមិនជាលទ្ធផលល្អសម្រាប់យើងទេកាលមុនគឺជាការសម្ដែងតែពេលនេះគឺជាការពិនរឿងនេះបើឲ្យគ្រួសារប៉ាយដឹងមិនត្រឹមតែឯងនោះទេសូម្បីតែខ្ញុំក៏បាត់ខ្លួនចេញពីរង្វង់សិល្បៈដែរណាហេណែអូយកាន់ទៅណែសិចាំងអើយឯងមានមិត្តស្រីហើយខ្ញុំក៏មានប្រពន្ធដែរណាហើយយើងគឺជាប្រសពមកវិញឯងមានមិត្តស្រីហើយទៅហើយយើងគឺជាមិត្តរបស់ឯងមកវិញយើងដឹងថាឯងឆ្នាំពោះតែកំទឹកត្រង់ពេកវិញគឺមិត្តស្រីរបស់យើងណានឹងធ្វើមកឲ្យច្រើនណាស់ញ៉ាំមិនអស់ទេជួយតិចទៅប្រែថ្ងៃឡើងនាងមកពិនិត្យសុខភាពណាឯងកុំធ្វើឲ្យសមណាអាយ៉ាណែម៉ាខ្យល់អីបក់ណែម៉ាមកវិហាររបស់ខ្ញុំមួយនេះអញ្ចឹងណែម៉ាអាអីខួរក្បាលរបស់ឯងមានបញ្ហាមែនទេប្រពន្ធដ៏ល្អទុកនៅផ្ទះមិនខ្វល់ឯងបែរជាទៅក្រៅតាក់ទាញមនុស្សស្រីបាយដែលមនុស្សស្រីធ្វើឲ្យឯងញ៉ាំនេះឯងក៏ញ៉ាំចូលដែរមែនទេឯងមិនខ្លាចគេដាក់ថ្នាំឲ្យឯងទេអីក្រៅពីអ្នកម៉ាគ្មានណាដាក់ថ្នាំមកខ្ញុំទេយើងដឹងហើយថាទីបំផុតហេតុអីបានជាវយមិនពេញចិត្តនឹងឯងឯងគឺជាមនុស្សប្រុសសាវ៉ាម្នាក់ញ៉ាំនៅក្នុងចានតែមើលនៅក្នុងឆ្នាំងសូម្បីតែយើងជាម្ដាយឯងក៏លែងចង់ចិញ្ចឹមឯងដែរនៅក្នុងបន្ទប់គេបេះដូងដែលមានពណ៌បៃតងមានពន្លឺនោះជាស្នាដៃរបស់ម៉ាតាមែនដែរទេពិតមែនយ៉ាងម៉េចដែរនៅពេលរាត្រីមានភាពរ៉ូមែនទិកមែនទេ គឺបៃតងខ្លាំងណាស់ បន្តិចទៀតបាននឹងឲ្យគេរើចេញទៅចោះអីយ៉ាអាអ៊ីឯងពិតជាមិនតែសាពិតមែនទេអាអ៊ីយ៉ាឯងនិយាយតាមត្រង់ជាមួយម៉ាក់ទៅមើលឯងមានគំនិតអ្វីជាមួយនឹងវួយទៅម៉ាក់ចាំថាពេលដែលឯងនៅរៀនមហាវិទ្យាល័យក្រែងឯងយកចិត្តទុកដាក់នឹងគេណាស់មិនអញ្ចឹងឯងមិនបានជាពេលនេះដូចជាមិនខ្វាយខ្វល់សោះអញ្ចឹងម៉ាក់ប្រាប់ឯងទៅចោះវួយពិតជាមិនមានចិត្តទៅលើឯងពិតមែនបើសិនជាឯងជាមួយជន់ទុកច្រើនហើយមិនយកចិត្តទុកដាក់ពិតមែនអញ្ចឹងច្បាស់ជាថ្ងៃណាមួយវួយនឹងចង់លេងលេះជាមួយឯងអញ្ចឹងឯងនឹងលំបាកនេះគឺបានន័យថាមិញម៉ាក់ដំបូងសង្ឃឹមថាពួកឯងនឹងរស់នៅជាមួយគ្នាបានល្អហើយឲ្យម៉ាក់ឆាប់បានពរចៅលើកនេះគឺល្អហើយហើយយ៉ាបំណងប្រាថ្នាធ្វើជាលោកយាយគេម្នាក់ហេតុអីបានជាពិបាកយ៉ាងនេះលោកអើយហ៎ខ្ញុំនិយាយថាម៉ាក់ចង់បានចាំងស្រីឬក៏ប្រុសបានទាំងអហើយយ៉ាឲ្យតែជាកូនរបស់ពួកឯងក្មេងក៏ដោយស្រីក៏ដោយម៉ាក់សុទ្ធតែស្រឡាញ់ទាំងអស់ណាបាយចេញអីចុះមកបានយ៉ាងម៉េចចេញទេចេញទេយល់សប្តិឃើញអីទេប្រហែលជាមិនអាចយល់សប្តិឃើញខ្ញុំទេមែនទេពិតជាយល់សប្តិឃើញលោកពិតមែនប៉ុន្តែជាសុបិនអាក្រក់មិនក៏លោកឡើងមកទីនេះឆាប់តែគេនៅលើស្លងរបស់លោកទេស្លងហ៎ម៉ាក់ខ្ញុំក៏បានរកចេញបាត់ទៅហើយអញ្ចឹងយប់នេះលោកក៏ដេកនៅលើដីទេភួយណាក៏ត្រូវម៉ាក់របស់ខ្ញុំរកចេញទៅអស់ដែរម៉ាក់របស់លោកចង់ធ្វើអីឲ្យប្រកាសនេះនេះរបស់អ្នកម៉ាក់នេះនឹងមិនយល់ទៀតទេគាត់ចង់បានន័យថាគឺឲ្យយើងទាំងពីរនាក់នេះខិតខំបង្កាត់ចៅឲ្យគាត់បានពោះខិតខំបង្កាត់ចៅឲ្យគាត់បានពោះតែលោកមានស្រីខាងក្រៅច្រើនយ៉ាងនេះរឿងបែបនេះមិនក៏នាំទុកលំបាកខ្ញុំធ្វើអីកូនអត់ខាន់ស្លាឈ្មោះមិនល្អទេមានអីលំបែងកូនសរសេរក្រោមឈ្មោះរបស់ខ្ញុំទៅក៏បានហើយនេះទៅលេងជាមួយអ្នកខាងក្រៅណាមិនបានជាការពីជាមួយខ្ញុំយ៉ាងនេះក្រៅពីគេងជាមួយលឹងអ្វីក៏ខ្ញុំបានដែរហើយផលក៏ជាអីទេគឺលោកក៏ខ្វាំងនាងដូចសាហាវយ៉ាងនេះនៅមកខ្ពើមខ្ញុំទៀតខ្ញុំគិតថាមនុស្សប្រុសនៅលើលោកគឺល្អជាងលោកទាំងអស់ហេតុអីដែរប៉ែចេញអ៊ីលោកកំភ្លេងពួកយើងទាំងពីរគឺជាប់កិច្ចសន្យាដែលមានពេលវេលាកំណត់ពេលវេលាមកដល់អ្នកណាថាខ្ញុំខ្លាំងចេញទេខ្ញុំមិនបាននិយាយថាពេលនេះទេចាំពេលដែលខ្ញុំបងមកទទួលខ្ញុំមែនទេមិនក៏មិនប្រាប់ខ្ញុំមិនអញ្ចឹងក៏ត្រាំមួយនេះទុកទេនេះយល់ស៊ីបងប្រុសខ្ញុំមកទទួលខ្ញុំអាចទៅមុនបានឬអត់នេះមិនបានជាតុយមួយខាងធំមួយខាងទៀតអញ្ចឹងនេះមិនបានជាតុយមួយខាងធំមួយខាងទៀតអញ្ចឹងបងចេញអីបងមើលគេទេនេះប្រកាសជាឆាត់បំរុងដែលត្រៀមសម្រាប់ខ្ញុំហើយមែនទេបងចេញអីបងពិតជាមកចាត់មែនពេលនេះខ្ញុំនិយាយវាតឹងឆាត់មួយនេះពួកកែមើលថែសាយ៉ាងនេះខាងក្រៅញ៉ៃស្រីមិនរើសមុងមិនខ្លាចគេពិបាកចិត្តទេមែនទេនេះគឺចំណុចគេបែបនេះ បើនៅពេលសម័យបុរាណគឺជាប្រពន្ធម្នាក់ដែលសមប្រកបម្នាក់ហើយមែនទេ បែបនេះក៏មិនប្រកាន់នេះបើសិនជានៅចំនួនបុរាណខ្ញុំប្រហែលជាចិញ្ចឹមមនុស្សប្រុសពេញផ្ទះគិតតែពីតែងកំណាប់ដេញភ្លេងបំរើខ្ញុំតែម្នាក់ប្រកាសជាមិនអាចទៅមានប្តីជាមួយនឹងនារីដទៃទៀតនោះទេ ពិតមែនហ៎អេមិនតែច្រើនថ្ងៃយ៉ាងនេះតាមានអ្នកណាម្នាក់នៅក្បែរនាយកស៊ីទេមើលទៅទីផ្សាររបស់នាយកស៊ីក៏ប្រហែលជាមិនអស់ចាអីដូចដែលបាននិយាយនឹងដែរសំណប់ចាដឹងថានាងចូលចិត្តធ្វើការដាច់បាយដាច់ទឹកទៅថ្ងៃត្រង់នេះខ្ញុំធ្វើបាយឲ្យនាងណានេះឃើញដែរទេរំខានពួកនាងដែរទេហ្នឹងហ៎ម្នាក់នេះគឺជានរណាសំណប់ចិត្តមែនទេ សូមណែនាំបន្តិចនេះគឺជាស្វាមីរបស់ខ្ញុំនាងមានស្វាមីហើយអញ្ចឹងហេតុអីបានជានាងថ្លាំធំហ៊ានយកសហាយមកដល់ក្រុមហ៊ុនទៀតបងជីកអ៊ីបងមើលនាងទៅគឺមានតែមានមកបន្តិចទៅទេមិនទាន់ញ៉ាំទេត្រូវទេ ខ្ញុំនឹកលើកឡើងលែងចង់ញ៉ាំអាហារអីទៅហើយពិតមែនហ៎នឹកប៉ុណ្ណាទេនឹកខ្លាំងនេះនឹកខ្លាំងប៉ុណ្ណាអូខេខ្ញុំមិនរំខានអ្នកទាំងពីរទៀតទេអញ្ចឹងបងជីកអ៊ីចាំខ្ញុំផងបងជីកអ៊ីបងប្រហែលជាមិនដឹងទេអ្នកដែលនៅក្រុមហ៊ុនបាននិយាយពីស៊ីវួយថាបានឡើងធ្វើជាអគ្គនាយកស្ដីទីគឺត្រូវពឹងផ្អែកលើថ្មីដៃអស់ទាំងនឹងខ្ញុំប្រាប់បងតិចចោះរវាងគេនឹងលពូគឺដូចជាមិនច្បាស់ថាមិនត្រូវគឺបានបងជីកអ៊ីខ្ញុំនឹងថានេះជាមនុស្សឈួតការងារមិនទាន់ញ៉ាំបាយទេទើបខ្ញុំធ្វើបាយថ្ងៃត្រង់ឲ្យជាពិសេសណានៅមិនទាន់ញ៉ាំបាយទេត្រូវទេខ្ញុំនឹកលើកឡើងលែងចង់ញ៉ាំអាហារអីទៅហើយពិតមែនអីនឹកប៉ុណ្ណាទេស៊ីស្មានតែនាងសំដែងធ្វើជាសាវ៉ាម្នាក់ឯងមែនទេនេះចាំមើលថាចេមុននេះខ្ញុំដូចជាសំដែងហួសហេតុពេកត្រូវទេខ្ញុំមិនទៅស្មារតីចេដូចជាមិនសប្បាយចិត្តទេមិនអាចព្រោះតែខ្ញុំត្រូវឆ្លោះគ្នាទេណាចេឆ្លោះគ្នាគេមិនខ្វាយខ្វល់នោះទេតែស្វាមីអាចេក៏ដូចជាហួសហេតុដែរមិនគួរណានាំមនុស្សស្រីម្នាក់មកចូលក្រុមហ៊ុនអញ្ចឹងទេបើខ្ញុំទៅដឹងមនុស្សដូចជាអាចេធ្វើជាប្រពន្ធហើយណាប្រកាសជាដាក់នៅលើបាតដៃជារៀងរាល់ថ្ងៃមិនខានទេមិនឲ្យមករងទុក្ខលំបាកអញ្ចឹងនេះទេណាអីធ្វើដៃរបស់លោកមួយនេះរៀនមិនចេះចាំមនុស្សប្រុសប្រហែលជាជាប់ក្នុងអន្ទាក់លោកមួយនេះហើយមនុស្សប្រុសលងឬអត់ខ្ញុំមិនដឹងទេតែធ្វើឲ្យចេះសាច់គឺខ្ញុំផ្សំណាស់ហើយឥឡូវមិត្តសម្លាញ់ថ្ងៃនេះជាខួបកំណត់របស់យើងយើងចាំឯនៅកន្លែងចាស់យើងបានហាប្រុសមកដល់10នាក់ទៀតផងនេះបានអីមិត្តសម្លាញ់ពិធីខួបកំណត់របស់យើងឯងគ្រាន់តែផឹកស្រានៅទីនេះត្រូវការហៅកូនចចកតូចដែលមានសាច់ដុំ6កង់មកបន្ថែមភាពសប្បាយឯងដែរទីទុកទីយប់នេះគ្មានអារម្មណ៍ទីមនុស្សចង្រៃប៉ាច់ចង្អ៊ីនឹងគ្រាន់តែមក10នាទីសោះបានហៅស្រីសេស៊ី10នាក់ឡើងទៅហើយបើសិនជាឯងមិនហៅមនុស្សមកទៀតនឹងចាញ់10ផ្ទះលោកយាយជារំលឹកពីគេទៀតអីអូម្ចាស់ការជួបជុំនៅក្នុងបន្ទប់លៀនយ៉ាងនេះក៏បញ្ចប់ទៅហើយប៉ាច់ចង្អ៊ីគេពិតជាមិនកើតមែនសម្លាញ់ឯងមិនអាចជាមួយនឹងគេព្រោះតែរឿងនេះអញ្ចឹងទៅធុញគេមែនទេអីលោកប្រុសអ៊ីឲ្យពួកយើងមកដាក់សៀវភៅសង្គ្រាមជាមួយនឹងនាងចាប់ពីពេលនេះទៅរាល់ថ្ងៃពួកយើងគឺត្រូវតែសុទ្ធតែជួយពាក់មួកបៃតងនេះឲ្យនាងរាល់ថ្ងៃគេមិនជន់គ្នាទេចាំតែទទួលការប្រយុទ្ធទេបងប្អូន ទៅអីនេះពិតជាហួសហេតុពេកហើយសម្លាញ់អ្វីត្បិតតែយើងនៅចាញ់សេចក្តីស្នេហាពិតមែនប៉ុន្តែមិនអាចចាញ់សមរភូមិបានទេចាប់ពីពេលនេះទៅយើងនឹងបញ្ជូនប្រុសក្មេងម្នាក់ទៅណាត់គ្នាជាមួយនឹងឯងត្រូវតែពិចារណាឈ្នះប៉ែចេញអ៊ីឆ្កាក្លៀនខ្សោយនោះឲ្យបានចាកែនាយងបាយប្រអប់ខ្ញុំក៏មានដែរហើយនៅមានសម្បូរបែបទៀតផងនំគូឆេងតាមពិតមនុស្សស្រីខាងក្រៅរបស់លោកក៏ដឹងថាលោកមិនកាត់ដែរដឹងថានំគូឆាយជំនួយក្លៀនញ៉ាំច្រើនបន្តិចទៅលោកគ្រូពេទ្យប៉ៃគ្រូពេទ្យប៉ៃណាបាយប្រអប់ហ្នឹងសងខ្ញុំវិញបានហើយណាគូឆាយទៅក្លៀនមែនទេអើមិនបានអ្វីដូចជាលោកគិតនោះទេណាសង្សាររបស់ខ្ញុំលក់នំកញ្ឆាយអញ្ចឹងហើយបានจะដាក់ឲ្យមកបានហើយអញ្ចឹងឯងញ៉ាំច្រើនច្រើនទៅវាពៅអេណាហើយនិយាយជាមួយមើលស្អីឯងយ៉ាងម៉េចទើបបានជាគេដាក់បាយប្រអប់ឲ្យអូខ្ញុំអត់បាននិយាយពីរឿងហ្នឹងនោះទេប៉ុន្តែនេះមើលខ្ញុំនេះអត់បាយមិនបានគឺខ្ញុំនៅពេទ្យរវល់រាល់ថ្ងៃញ៉ាំបាយមិនទៀងពេលតែជាកាហ្វេទោះបីជាម្ហូបធម្មតាក៏ដោយប៉ុន្តែនាងក្រោកពីព្រឹកធ្វើខ្ញុំជារៀងរាល់ថ្ងៃអញ្ចឹងខ្ញុំទៅឲ្យគ្រូពេទ្យប៉ៃអាណិតមែនទេអញ្ចឹងនាងមួយជីវិតនេះក៏មិនអាណិតខ្ញុំដែរមែនទេករណីវិភាគទិន្នន័យរបាយការណ៍ហិរញ្ញវត្ថុនៅរដូវកាលទី3មុនម៉ោង10ស្អែកនេះខ្ញុំត្រូវតែមើលឃើញផែនការនេះផែនការបើកដំណើរការទីផ្សារត្រូវធ្វើឡើងវិញទាំងអស់រំសាយកិច្ចប្រជុំអាឡូសូមតផងម៉េចនេះកំពុងតែប្រជុំនៅខាងអ្នកម៉ារបស់ខ្ញុំគឺមានបញ្ហាអ្វីកើតឡើងមែនទេអ្នកនាងស៊ីកុំបារម្ភគាត់មិនអីនោះទេគ្រាន់តែត្រូវការបង់ថ្លៃភ្លើងតែប៉ុណ្ណឹងចាបែនខ្ញុំនឹងបង់ភ្លាមថ្លៃភ្លើង2ម៉ោងមុនគឺគេបានបង់រួចទៅហើយអ្នកខាងនោះបានរក្សាទុកអនុទានទ្វេដងទៀនអនុទានទ្វេដងមានមនុស្សបង់រួញតែជាអ្នកណាទេម៉ែអ្នកម៉ាព្រោះតែម៉ែបែបណែទេអីទិញមកគឺផ្អែមណៃរបស់ខ្ញុំទិញគឺស្រស់ជាងគេខ្ញុំបានរៀបចំពេលវេលាមករួចហើយអតីតកាលទៅពិនិត្យសារឡើងវិញខ្ញុំជូនមកតែនៅមានម៉ាស៊ីនម៉ាស្សាមួយនេះទេប៊ូតុងមួយនេះគឺដំឡើងกันដែរហើយចំណែកប៊ូតុងមួយនេះវិញគឺវយឆាប់មើលនេះទៅអីទិញម៉ាស៊ីនម៉ាស្សាជើងមួយនេះពិតជាល្អប្រើខ្លាំងណាស់មិនដឹងគេមានកម្រងអ្វីផងអីឯនិយាយស្អីនឹងត្រូវប្រញាប់អរគុណអីទៅណាគេដឹងថាម៉ាក់មិនចេះប្រើនេះលើការឆ្លាតវៃប្រញាប់មកជាពិសេសជួយម៉ាក់ដោះរឿងថ្លៃភ្លើងខ្ញុំអរគុណលងជួយមើលថែម៉ាក់ខ្ញុំយ៉ាងនេះបុយនិយាយអីម៉ាក់របស់នេះមិនមែនជាម៉ាក់របស់ខ្ញុំទេអីគឺសុទ្ធតែជារឿងដែលខ្ញុំនេះត្រូវធ្វើទាំងអស់ហ្នឹងត្រូវទេសំណប់ចិត្តម៉ែអើយប្រយ័ត្នបន្តិចតាសំណប់ចិត្តពិតជាព្រឺសម្បុរមែនម៉ាក់នៅទីនេះនៅឡើយពិតជាមិនចេះអៀនខ្មាស់ពិតមែនល្អប្រាក់ដែរទេល្អប្រើណាស់ល្អប្រើម៉ាក់មិនក៏មិននិយាយប្រាំខ្ញុំទិញឲ្យម៉ាក់ម៉ាក់ឲ្យគេទិញឲ្យម៉ាក់ធ្វើអីរបស់ដែរអ៊ីទិញគឺល្អប្រើនេះធ្វើអីណានេះត្រូវតែភាពខាងជើងតិចទៅមហន្តរាយមែនទេខ្ញុំតែគេនៅបន្ទប់ទទួលភ្ញៀវស៊ីវងពេលនេះចង្វាក់បេះដូងម៉ាក់គឺមិនស្មើគ្នាទេខ្ញុំសង្ឃឹមថាអ្នកម៉ាក់នឹងមិនបានឃើញនាងគឺនៅសាឡុងបែបនេះទៅចឹងណាក៏មិនចង់លេងក្បាច់នេះជាមួយខ្ញុំអីលោកគឺចង់ខំខ្ញុំនៅក្នុងបន្ទប់ឲ្យមានគំនិតអាក្រក់ចុះពេលនាងលេងជាមួយម៉ូដែល6នាក់នាងលេងយ៉ាងសប្បាយទៅហើយយ៉ាងម៉េចចុះពេលជាមួយខ្ញុំនេះវិញមកសម្ដែងធ្វើជាជនឆាយបរិសុទ្ធមែនទេកុំមកប្រើក្បាច់បញ្ឆេះជាមួយខ្ញុំយ៉ាងច្រើនលុយ20លានខ្ញុំសងលោកវិញទាំងអស់របស់ប៉ាជាងអីខ្ញុំនេះឲ្យទៅហើយគឺមិនដែរយកមកវិញទេអី ឬក៏ផ្លាស់ប្ដូរវិធីមួយសូមមកកាន់ខ្ញុំវិញនេះក៏បានដែរឬក៏ផ្លាស់ប្ដូរវិធីមួយសូមមកកាន់ខ្ញុំនេះវិញក៏ ម៉ែម៉ែម៉ែ ម៉ា ម៉ែម៉ាមិនអីទេមែនទេមិនអីទេមិនអីទេមេតិចពេញជំងឺរលាកសន្លាក់ម៉ាក់ក៏រើឡើងជាមិនសូវរហ័សរហួនទេ គុំកំរាតខ្ញុំវិញតខ្ញុំជាអ្នកគេចុះ ម៉ាក់របស់នោះមកខ្ញុំឯង មិនអីទេណាម៉ាសម្រួលអារម្មណ៍តែហ្នឹងហើយមកសម្រួលអារម្មណ៍តែណាចាប់ដើម1 2 3តោះ អាអ៊ីមានកម្លាំងមែន មិនអីទេណាសម្រួលអារម្មណ៍តែខ្ញុំមិនមើលសិនមានរបួសដែរទេ លោកប្រយ័ត្នបន្តិច ម៉ាក់មិនអីនោះទេ មិនបានរបួសដល់ឆ្អឹងនិងសរសៃទេខ្ញុំគ្រាន់តែដាក់ទឹកមួយធុងឲ្យម៉ាក់ចាំជើងទៅឲ្យបន្ថយការរលាកខ្លះហើយ ណែម៉ាក់ពិតជាពូកែមែនយប់ជានេះទៅហើយនៅរបស់នេះធ្វើអីទេនេះជារូបភាពខ្ញុំមែនទេអីកុំកំរើងមិនអាចមើលបានទេសត្វតែជារូបអ្នកណានឹងគឺជាមនុស្សម្នាក់ដែលម៉ាក់ធ្លាប់បានស្គាល់គឺជាមករួមថ្នាក់របស់ម៉ាំងតាកាចាស់មួយនីងគឺបានស្គាល់គ្នានៅពេលរំរបាំមួយនីងគឺជាមករួមអាគារនៅក្បែរនេះឯមើលទៅសង្ហាបែបខូចណាម៉ាក់ដឹងថាសង្ហាបែបខូចទៀនត្រូវហើយឯមើលទៅមួយណាដែលស័ក្តិសមធ្វើជាឪពុកចុងរបស់ឯង សមជាម្ដាយកូនគ្នាប៉ុណ្ណាលក្ខណៈរបស់មនុស្សសត្វហើយបន្តពីគ្នាទៅក្នុងបានយ៉ាងច្បាស់ តើមួយណាសមធ្វើជាឪពុកចុងឯងទេ ម៉ាក់ទឹកលេងជើងមកដល់ហើយមានជំងឺសន្លាក់បែបនេះត្រូវប្រយ័ត្នចំពោះជង្គង់កុំពិសារបស់ជាច្រើនពេកថ្ងៃក្រោយបើសិនជាមានអាការៈអីផ្សេងទៀតនោះខ្ញុំនឹងមកពិនិត្យដល់ម៉ាក់ទៀត វយនៅលើទូខាងក្រៅមានវីតាមីនដែលម៉ាក់ញ៉ាំឯងទៅយកមកណាចាប់ឯងអាអ៊ីពេលដែលពួកឯងរៀបការតាមពិតទៅម៉ាក់ក៏បានរៀបចំបណ្ណាការឲ្យវយដែរវយគេមិនយកទេពេលនេះម៉ាក់ឲ្យឯងទៅចង់ថ្ងៃក្រោយឯងត្រូវតែល្អចំពោះនាងទេរបស់ឆ្ងាញ់ឆ្ងាញ់នាងញ៉ាំ ម៉ាក់ដោយមួយនេះខ្ញុំមិនអាចទទួលយកបានទេ យកទៅម៉ែម៉ែខ្ញុំប្រាប់ម៉ាក់ប្រហែលដងហើយទេមិនបាច់យកលុយរបស់ម៉ាក់ក៏ខ្ញុំអាចរកបានល្អដែរម៉ាក់កាន់ថ្នាំទេម៉ាក់និយាយប៉ុន្មានដងទៅហើយមនុស្សស្រីរៀបការត្រូវតែមានបណ្ណាការបើមិនអញ្ចឹងទេគ្រួសារខាងប្រុសគេនឹងមើងងាយ ណែម៉ាក់បើសិនជារើអាក៏ជានាងដែរដែលជាអ្នករើអាខ្ញុំបើថ្ងៃណាមួយនេះមិនពេញចិត្តធាក់ខ្ញុំមិនជើងជាងក្រាបទាំងក៏ទៅតែពឹងលើម៉ាក់ដដែលនឹងឯងជាអ្នកចាំទទួលខ្ញុំនោះ គេហ៊ានណីអ្នកហ៊ានមករបស់ខ្ញុំឲ្យទទួលលោកទៀនគិតបានល្អមែន បើសិនជាការភ្លេចអ្នកម៉ាក់ទទួលខ្ញុំដែរទេ បានហើយបានហើយយប់យ៉ាងនេះទៅហើយពួកឯងទាំងពីរទៅសម្រាប់ចង់អើលងអរគុណលោកហើយដែលល្អចំពោះម៉ាក់ខ្ញុំ អាយ៉ាឈប់ទៅមកទទួលខ្ញុំហើយ គឺម៉ាក់របស់ខ្ញុំនឹងខ្ញុំចេញមកទីបើចង់គេងលោកតែគេងទេ ខ្ញុំគឺជាភ្ញៀវបើយ៉ាងអាចឲ្យខ្ញុំទៅគេងមកទទួលភ្ញៀវទេ កូនប្រសាក៏ជាគ្រួសារតែមួយដែរគេមិនតិចទៅក៏មិនអីដែរ អើត្រូវគ្រួសារតែមួយគ្រួសារតែមួយអញ្ចឹងគ្រួសារតែមួយគេងលើគ្រែតែមួយបានហើយអញ្ចឹងវាប្រហែលជាគ្មានបញ្ហាអីទេត្រូវទេ ដាំតែខ្ញុំទៅជីកនេះអាចស្លាប់មែនទេ អាចស្លាប់ខំណាស់ណា ដាំតែខ្ញុំទៅជីកនេះអាចស្លាប់មែនទេ អាចស្លាប់ស្ងាត់កូនខានដល់ម៉ាក់ឯងអាឡូខ្ញុំទៅឡើយនេះហ่ะ អីគេអ៊ីមសរសើរមែនទេស៊ីវយអែមពិតជាខ្លាំងមែនពាក្យបែបនេះក៏ឯងសួរទៅរួចដែរ មិនមែនចឹងទេគឺនៅក្រៅក្រុងមានភ្លៀងខ្លាំងហើយរន្ទះបានបាញ់ចំដើមឈើមក ហើយក៏បានដួលសកលលើឡានអ្នករងរបួសត្រូវបានមុតជាមួយនឹងកញ្ចក់ខ្ញុំក៏ប្រញាប់ទៅដើម្បីធ្វើការកាត់ឲ្យគេ អញ្ចឹងលោកប្រញាប់ទៅទៅតាមផ្លូវបើកឡានប្រយ័ត្នបន្តិចអីពិតជារំអុយមែនអីហើយអីវួយវួយមកយករបស់នេះទៅឲ្យអាអ៊ីទៅណាក្នុងនេះគឺបានដាក់គ្រឿងផ្សំនឹងកម្ដៅច្រើនណាស់គឺល្អដល់ក្រពះខ្ញុំមិនទៅទេអាអ៊ីរាល់ថ្ងៃគឺវះកាត់រយៈពេល10ម៉ោងជាងគឺគ្មានពេលញ៉ាំបាយទៀងទាត់នោះទេជំងឺក្រពះគឺបានមកបែបនេះឆាប់ទៅបន្តិចទៅណាយកទៅឲ្យគេទៅត្រូវផ្ដាំឲ្យគេញ៉ាំបាយបានទៀងទាត់ផងណាខ្ញុំប្រាប់លោកចាស់ប៉ាចេញអីគឺមកខ្ញុំឲ្យយកមកទីមិនមែនខ្ញុំមកទីរកលោកគ្រូពេទ្យប៉ាយមែនទីគាត់នៅបន្ទប់វះកាន់ពេលនេះប្រហែលជាចិត្តចាប់ហើយនៃរបស់នាងគឺតាំងតែពីយប់មិញមកដល់ពេលនេះគឺគាត់នៅវះកាត់រហូតមិនបានគេងទេមែនទីពិតមែនចិត្ត10ម៉ោងទៅហើយនាងក៏យករបស់ញ៉ាំមកឲ្យលោកគ្រូពេទ្យប៉ាយដែរមែនទីក៏តែសិនហើយអ៊ីខំប្រឹងឡើងលើកនេះឱកាសណាត់គ្នាជាមួយនឹងគ្រូពេទ្យប៉ាយពិតជាកម្ររកបានណាត្រូវតែក្តាប់ឱកាសបានល្អសម្រាប់ឲ្យបានខ្ញុំនឹងជួយបានស្រណឯងចឹងខ្ញុំនឹងខំប្រឹងខ្ញុំមកដល់ហើយបាយបាយបងស្រីគ្រួសារបងក៏នៅក្នុងបន្ទប់វះកាត់ដែរមែនទេកុំបារម្ភអីថ្ងៃនេះអ្នកដែលវះកាត់សំខាន់នោះគឺលោកគ្រូពេទ្យប៉ៃអ៊ីគាត់គឺជាអ្នកជំនាញវះកាត់ជាងគេនៅក្នុងមន្ទីរពេទ្យនេះមានគាត់នៅប្រកាសជាមិនមានបញ្ហាអ្វីទេពិតមែននេះបងមិនធ្លាប់លើពីលោកគ្រូពេទ្យប៉ៃទេមែនទេម៉ាក់របស់ខ្ញុំនៅឆ្នាំនោះជួបគ្រោះថ្នាក់ចរាចរណ៍សង្ឃឹមរួមមិនដល់10%ផងប៉ុន្តែបានលោកគ្រូពេទ្យប៉ៃធ្វើការវះកាត់8ម៉ោងជួយសង្គ្រោះមកវិញអញ្ចឹងពិតជាពូកែមែនលោកគ្រូពេទ្យប៉ៃពិតជាមានទេពកោសល្យនេះទោះបីជាបងស្រីគិលានុបដ្ឋាយិកានិយាយថាក្បាលខ្លួនគាត់គឺមានមនុស្សស្រីមិនដាញ់ប៉ុន្តែខ្ញុំនៅតែស្រឡាញ់គាត់ដឹងថាគេសាវ៉ាហើយឯងក៏នៅតែចូលចិត្តគេទៀតប្រហែលជាខ្ញុំអាចក្លាយជាករណីពិសេសនឹងករណីពិសេសពីមុនខ្ញុំក៏ធ្លាប់មានក្តីសង្ឃឹមខ្លីចំពោះប៉ាចេញអ៊ីដែរវ៉ាវអញចំណាយពេលអស់3យប់3ថ្ងៃគេដើម្បីធ្វើមួយនេះគេកំពុងវឹកហាត់ធ្វើចម្លាក់ច្រើនទេអញ្ចឹងមិនរំខានឯងទេតើគេអាចព្រមទទួលយកឬអត់មកទៅស៊ីវួយឯងក៏ធ្លាប់ដូចជានាងដែរបើសាច់អីទេខ្ញុំដឹងថាឯងចូលចិត្តគេនេះប៉ុន្តែសូមរំលឹកឯងបន្តិចកុំឲ្យឆ្លុះវង្វេងនឹងគេពេកបើមិនអញ្ចឹងទេឯងនឹងត្រូវបានការពិតទាំងមួយកំភ្លេងយ៉ាងខ្លាំងស្អីនឹងប្រកាសជាចំណែនបាយប្រអប់របស់នាងមិនស្រស់ស្អាតដូចជាខ្ញុំហើយអាឡូពួកយើងថាសម្ដែងជាគូជាមួយនឹងគ្នាពេលណាពួកយើងចេញព័ត៌មានលេខ1ជាមួយគ្នាទៅពេលនេះខ្ញុំគ្មានពេលទំនេរទេលោកគ្រូពេទ្យប៉ៃខ្ញុំបានរៀបចំបាយសាច់គោដែលលោកចូលចិនបន្តិចទៀតពួកយើងឡើងទៅលើដំបូលស្រុបខ្ញុំបន្តិចទេស្ដាប់ឮថាយប់នេះមានភ្លៀងអាចផ្កាយទៀតតាមមើលទៅគេមិនត្រូវការខ្ញុំកំដរទេជប់នេះខ្ញុំមានពេលខ្ញុំឲ្យសាច់ឋានលោកចាស់ខ្ញុំរៀបការខែនេះមនុស្សស្រីទីប៉ុន្មានហើយដែលយំចេញទៅវិញនឹងសោកស្ដាយមកហូបទាំងអស់នេះរឹតតែគួរឲ្យសោកស្ដាយទឹកភ្នែករបស់ក្មេងស្រីម្នាក់នេះទៀតគ្រូពេទ្យប៉ាយលោកបានធ្វើឲ្យក្មេងស្រីម្នាក់យំបាត់ទៅហើយណាលោកគ្រូពេទ្យប៉ាយដែលមានចិត្តសប្បុរសចំពោះអ្នកជំងឺចំពោះគ្រួសារអ្នកជំងឺនេះលោកធ្វើឲ្យក្មេងស្រីម្នាក់ទៅបានយំហើយណាដឹងទេលោកនិយាយអីជាមួយនឹងគេទេទៅបានជាគេយំបាត់នេះរបស់ខ្ញុំវិញគឺពិតជាមិនអាចចិត្តទេខ្ញុំប្រាប់ថាខ្ញុំរៀបការរួចហើយរៀបការអាយ៉ាមនុស្សសាវ៉ាដូចជាលោកគ្រូពេទ្យប៉ាយនេះពេលនេះចាប់ផ្ដើមធ្វើកំណែទម្រង់ឲ្យមែនទេគ្មានទេខ្ញុំជាប្រុសល្អជារៀងរហូត មិន មិនល្អសើអីបន្តិចសោះត្រូវហើយទៅជាមួយគ្នាទេខ្ញុំទៅញ៉ាំបាយនៅកងទេលុយកលៀននៅប្រទេសចកាថាមានស្រីស្អាតម្នាក់យកបាយមកឲ្យលោកណាមិនបានជាមិនឃើញយកមកអញ្ចឹងណ៎ណាគឺជាស្រីស្អាតម្នាក់ដែលមានមុខមាត់បីក្មេងមានរូបរាងស្រស់ស្អាតមានរូបរាងតាក់ទាញទៀតផងណានេះលោកអត់ឃើញទេមានមុខមាត់ក្មេងរូបរាងស្អាតរូបរាងតាក់ទាញមិនណាជាគេទេមិនណាជាគេទេគេមិនអាចធ្វើរឿងមាត់ចាត់អញ្ចឹងកាច់ទេគេណាទេមិនដឹងដែរលោកនេះនៅប្រទេសការនិយាយថាគេអង្គុយលើបងមកសន្ទុះដល់ពេលដែលយើងវះកាត់ហើយមនុស្សក៏បាត់ទៅដែរពិតជាគួរស្ដាយមែនណាពិតជាចង់ឃើញណាថាគេនោះស្អាតជាងនំកញ្ឆែរបស់ខ្ញុំដែរទេមកឆ្ងាញ់ដែរទេអ្នកសម្ដែងពលលោកពិតជាពូកែបោកមានខ្សាច់ហើយនៅធ្វើជាសាយសុកទៀនអរគុណហើយបងស្រីនៅតនិចនាឡិកាទី9ឃើញមានមនុស្សលួចថតកុំមើលអីជូតមាត់ទៅមានតែមានមងកម្រិតនៃការសាយខ្លាំងៗរបស់លោកនេះបើសិនជាលើមួយវិនាទីទៀតប្រកាសជាដាច់សរសៃហើយធ្វើការបម្រើឲ្យបងស្រីគឺជាការចំណាំនៅក្នុងសាច់ដុំតែហើយទីបំផុតសម្ដេចចាំចេញពីធ្វើការត្រូវការជូនលោកទៅផ្ទះវិញឬអញល្អហ៎បងស្រីបងស្រីបងស្រីណែអូយលោកមិនអីទេមែនទេលោករងរបួសហើយខ្ញុំជូនលោកទៅមន្ទីរពេទ្យចាហេបាញ់មិញមានគ្រូពេទ្យនិយាយថាមានស្រីស្អាតម្នាក់យកបាយឲ្យលោកហេតុអីបានជាខ្ញុំមិនឃើញអ្នកណាទៅស៊ីវយអាចជានាងដែរទេនឹងស៊ីវយអាឡូរងណាណាមិនក៏មិននិយាយអញ្ចឹងក៏បាត់ទេខ្ញុំបាក់ឡានគ្មានពេលទំនេរទេឡហើយហើយទូរស័ព្ទពីមនុស្សចម្លែងលោកគ្រូពេប៉ាយនៅមិនតាន់ចេញពីធ្វើការទៀតទេតែឥឡូវនេះហើយកំពុងតារាសម្ដែងឈៀវអ៊ីនិងស៊ីវើយនឹងចេះបោកបង្គេឲ្យមនុស្សស្រីទៀនមនុស្សប្រុសបែបនេះពិតជាធ្វើឲ្យគេស្ញប់ស្ញែងមែននេះគឺជាលើកទី1ដែលឈៀវអ៊ីបានចេញដំណឹងព័ត៌មានអាស្រូវបែបនេះគេជាកំពុងតារាសម្ដែងសេះមាសថ្មីដែលទើបតែរះពេលនេះកំពុងតែល្បីខ្លាំងណាស់មនុស្សដែលឈ្មោះស៊ីវើយនេះគឺជាអ្នកណាទៅពិតជាមានសំណាងមែនលោកគ្រូពេទ្យប៉ែងមានរឿងអីនឹងមើលទៅនៅមិនទាន់មកវិញទេដល់ហើយបងស្រីប៉ៃចេញអ៊ីមិនបានជាលោកនៅក្រោមផ្ទះរបស់ខ្ញុំអញ្ចឹងឯងមកតាមធ្វើអីខ្នងខ្ញុំត្រូវរបួសហើយបងស្រីនិយាយថានៅខ្ញុំត្រូវតែចាក់ថ្នាំឲ្យខ្ញុំដល់ផ្ទាល់បងប្រុសបងក៏ជាគ្រូពេទ្យមិនអញ្ចឹងទេបងឡើងណែនាំបន្តិចទៅតាមមើលទៅគេគ្មានពេលទំនេរទេជីវិតរាត្រីរបស់លោកគ្រូពេទ្យប៉ែគឺសម្បូរបែបនេះគេនេះមានការជួបជុំជាច្រើននៅចាំគេទៀនតើត្រូវឬអញតាមពិតទៅពួកយើងគឺបែបនេះរហូតលោកលេខរបស់លោកខ្ញុំលេខរបស់ខ្ញុំមិនពាក់ព័ន្ធគ្នាទេតើត្រូវឬអញតែតាមសម្រួលចាំមិនជូនទី ប៉ាជីងអ៊ីឯងកំពុងតែខឹងស្អីហ្នឹងនាងគឺជាមនុស្សបែបនេះរហូតតាំងពីដើមមកដល់ឥឡូវនេះគេមិនប្រែប្រួលទេគេតែងតែបែបនេះ ថ្មីនេះហេតុអីមិនឃើញឯងនៅជាមួយប៉ាជីងអ៊ីអញ្ចឹងមុននេះគេតែរកឯងរហូតស្មានតែឯងស្រឡាញ់គេហើយតែស្រឡាញ់គេមិននឹងអាចទេខ្ញុំជាមួយគេមិនអាចចាត់ទុកជាមិត្តភក្តិផងមិននឹងអាចមានតំណែងតំណងបែបនេះទេខ្ញុំប្រាប់ឯងចាស់ខ្ញុំបានហៅសិស្សប្អូនប្រមាណអ្នកទៅលេងសមុទ្រជាមួយគ្នានោះបានហៅថាការសប្បាយ មិនអាចទេមិនអាចទុកជាមិត្តភក្តិបានទេមិនត្រូវទេហេតុអីបានជាខ្ញុំត្រូវរត់គេចដោយស្រាលៗបែបនេះប៉ុន្តែពេលណាខ្ញុំនាំមនុស្សស្រីចូលផ្ទះទៅអញ្ចឹងខ្ញុំនេះមិនហៅថាខឹងទេអីនេះគេតែងតែហៅថាអារម្មណ៍គឺមានយុត្តិធម៌ល្អណាស់គឺលោកវិញទេឈៀវអ៊ីឯងជាមនុស្សសាធារណៈម្នាក់បែរជាមិនមានគេខ្មាស់បែបនេះដឹងខ្លួនថាជាអ្នកទី3ហើយនៅធ្វើទៀតចាំមើលទៅចង់លេងមែនទេណាយើងនឹងត្រឡប់ទៅវិញហើយអ្នកទី3ឯងមួយនេះនៅផ្ទាល់ដៃហើយអាកូននឹងបងរំរបួសនៅទីនេះទាំងអស់ធ្វើខ្លួនឯងបន្តិចទេអើយខ្ញុំដូចជារបួសដល់ឆ្អឹងគឺមិនអាចប៉ះដល់ទេបងស្រីបងធ្វើជំនួយល្អដល់គោលដៅទៅជួយខ្ញុំបន្តិចទៅបានហើយកុំធ្វើដូចជាគួរអាណិតអីបាច់ខ្នងឲ្យលើកអាទៅ នេះជាផ្ទះភរិយាខ្ញុំហេតុអីក៏ខ្ញុំមិនអាចមកតើត្រូវរាយការណ៍ប្រាប់ដែរទេបងប្រុសបងកុំយល់ច្រឡំបងស្រីគាត់គ្រាន់តែជួយព្យាបាលរបួសខ្ញុំតែប៉ុណ្ណោះដៃស្រាលពេកហើយប្រសិទ្ធភាពនៃថ្នាំមិនបានការខ្ញុំជាគ្រូពេទ្យតើឲ្យខ្ញុំធ្វើវិញទ្រាំឲ្យបានអូយរបួសធ្ងន់យ៉ាងនេះមើលទៅគ្រាន់តែលាងសម្អាតប្រហែលជាមិនបានទេមើលទៅត្រូវតែដេកហើយមិនបាច់ទេគឺត្រូវទៅមន្ទីរពេទ្យឯងមិនបាច់ខ្លាចទេយើងជាគ្រូពេទ្យមានបញ្ជុលដេកដែរទេធ្ងន់ធ្ងរយ៉ាងនេះលោកចាំមួយផ្លែតខ្ញុំត្រូវឲ្យលឹងតាមពិតទៅឯងជាកំពូលតារាសម្ដែងម្នាក់សៀវឈីឮឋាននៅក្នុងរង្វង់របស់ឯងនោះដូចជារៀងរញ៉េរញ៉ៃបន្តិចនៅក្នុងរង្វង់ណាក៏មានអ្នករញ៉េរញ៉ៃដែរប៉ុន្តែខ្ញុំមិនមែនទេប៉ុន្តែបងប្រុសវិញខ្ញុំក៏មិនប្រកាសដែរសម្រួលអារម្មណ៍ណាសម្រួលអារម្មណ៍យប់នេះខ្យល់បក់អីខ្លាំងយ៉ាងនេះឯងទៅណាជាមួយនឹងគេហើយដោយអ្វីដែលបងឃើញណាត់គ្នាបង្កើនមនោសញ្ចេតនារូបភាពមួយនោះគឺคล้ายៗពេកហើយសូម្បីតែប្លង់កាមេរ៉ាក៏ចាប់មិនជាប់ផងបងនៅក្រៅបានពិតឬក៏คล้ายៗមិនសំខាន់ទេមានមនុស្សជឿហើយខឹងមិនគ្រប់គ្រាន់ពិតមែនណាឯងចូលចិត្តនាងត្រង់ណាទៅមានទំនុកចិត្តពេកហើយលក្ខខណ្ឌរបស់គេទេមានមនុស្សជាច្រើនស្រឡាញ់គេដោយស្មោះត្រង់មិនត្រូវការក៏គ្មានភារកិច្ចគឺនៅលើដើមឈើតែមួយទេបាននិយាយទៅបងប្រុសនៅផ្ទះមិនមានមជុលវិជ្ជសាស្ត្រទេមានតែមជុលដែរក៏ឯងមើលទៅត្រូវតែទៅមន្ទីរពេទ្យក៏បានដែរខ្ញុំគឺជាគ្រូពេទ្យឲ្យតែជាមជុលខ្ញុំអាចប្រើបានទាំងអស់ហ្នឹងណែបងស្រីខ្ញុំស្រាប់តែនឹកឃើញថាថ្ងៃស្អែកមានការប្រឡងដ៏សំខាន់មួយទៀតត្រូវតែត្រឡប់ទៅវិញមុខរបួសមួយនេះគឺមិនចង់រំខានដល់បងប្រុសទេ លោកនៅផ្លូវធ្វើអីទៀតទៅជាមួយគេទេ ខ្ញុំមិនទៅទេថ្ងៃនេះជាការប្រមានទឹកក្រូចអាចមានព្យុះទីហ្វុងឥឡូវនេះនៅខាងក្រៅគឺកំពុងតែធ្លាក់ភ្លៀងខ្យល់យ៉ាងខ្លាំង មិនមែនទេជាអ៊ីទៅតែចេញទេ មិនមែនទេវាសនារបស់គេគឺខ្លាំងអាចជំនះភ្លៀងខ្យល់បានខ្ញុំមិនអាចទេខ្ញុំនៅមានរបស់មានតម្លៃហើយនៅមានទៀនគ្រូពេទ្យដែលមានទេពកោសល្យដូចជាខ្ញុំត្រូវរក្សាខ្លួនឲ្យបានល្អអនាគតអាចជួយមនុស្សបានច្រើនទៀតបើខ្ញុំត្រូវព្យុះទីហ្វុងគួយទៅបាត់នោះនឹងត្រូវខាត់បងធំហើយ នេះមករកខ្លួនឯងទេសត្វតែជាមាត់មនុស្សប្រុសទំហំអ្វីក៏មានដែរលើកមុនទិញមកគឺដើម្បីបញ្ជាគេប៉ុណ្ណឹងគ្រាន់តែគួរឲ្យស្ដាយគ្មានឱកាសថ្ងៃនេះទីបំផុតក៏អាចប្រើការបានហើយស៊ីវយទាំងអស់នេះបានមកពីណាតែងតែមានមនុស្សប្រុសគេនៅផ្ទះនេះរហូតដើម្បីភាពងាយស្រួលខ្ញុំក៏រៀបចំខ្លះនេះប្រើការមិនបានទេមែនទេហេនិយាយតែមើលបើសិនជាពួកគេដឹងឥឡូវនេះខ្ញុំពាក់វាហើយមិនអាចខឹងទេណោះពួកគេទៅលេងនេះអ្នកទាំងអស់គ្នាសុទ្ធតែចេញមកលេងលោកគិតតែមើលតើមានអ្នកណាទៅដែលមកប្រកាន់រឿងទាំងអស់នេះត្រូវហើយពួកគេទៅលេងអញ្ចឹងខ្ញុំក៏មិនអាចចង្អៀតចង្អល់បានដែរអីប៉ាជីងអីលោកដែលលេងមែនទេមានតែក្មេង3ឆ្នាំទេទើបអាចពាក់អាវដែលមានរូបបែបនេះនៅលើខ្លួនរសនិយមរបស់អ្នកណាទៅណោះហើយបែបនេះមើលទៅពិតជាអាក្រក់ខ្លាំងណាស់ហើយស៊ីវយស៊ីវយហេតុអីក្តៅខ្លួនខ្លាំងយ៉ាងនេះថ្នាំនេះហួសកំណត់3ខែមកហើយប្រអប់ថ្នាំមួយនេះរៀបចំយកប៉ុណ្ណាហើយមិនបានទេមានតែប្រើវិធីដែលល្ងងហើយត្រជាក់នេះកុំកំរើកប្រាប់នាងថាកុំកំរើកប្តីប្រាថ្នាំហូបកំណត់ថ្ងៃអស់ហើយមានតែបន្ថយកម្ដៅតាមវិទ្យាសាស្ត្រវិទ្យាមើលខ្ញុំធ្វើអីបិទភ្នែកគេងទៅឆាប់គេងទៅខ្ញុំនៅទីនេះនេះគឺជាអ្វីអីលោកកំប៉ារបស់នាងបបអូតាមពិតទៅម្សិលមិញដែលយកបបឲ្យខ្ញុំ ការពិតគឺជានាងទេហ៎មែនទេតាមពិតទៅម្សិលមិញអ្នកដែលយកបបរឲ្យខ្ញុំតាមពិតគឺនាងមែនដែរទេគឺម៉ាក់របស់ខ្ញុំជាអ្នកឲ្យខ្ញុំយកទៅឲ្យម៉ាក់ឲ្យនាងយកមកឲ្យនាងក៏យកមកអគ្គនាយកស៊ីពេលណាប្រែក្លាយទៅជាសម្ដីបែបនេះខ្ញុំចាំបានថាម៉ាក់របស់នាងឲ្យនាងនិងខ្ញុំបង្កើតកូនហេតុអីក៏មិនឃើញនាងខំប្រឹងប្រែងបែបនេះប៉ៃជីងអ៊ីតបអស់មកជិបទៅហើយយ៉ាងម៉េចនេះជារបស់ដែលនាយកស៊ីយកមកដល់ផ្ទាល់ដៃទោះបីតាមពលក៏ត្រូវតែញ៉ាំដែរណាញ៉ាំឲ្យអស់មិនញ៉ាំគួរស្ដាយអាលឹងថ្ងៃនេះត្រូវចេញបេសកកម្មការងារនៅវិធីភាពយន្តហៃឆឹងនាងកុំភ្លេចអសោះខ្ញុំនឹងហើយខ្ញុំត្រូវចេញទៅធ្វើការហើយពេលដែលចេញទៅកុំភ្លេចបិទទ្វារផងនាងនៅឈឺនៅឡើយទេហើយឆឹងសីតុណ្ហភាពខុសគ្នាយ៉ាងនេះនាងមិនចង់រស់ទេយកលុយរបស់គេជំរះគ្រោះមហន្តរាយជំនួសគេមិននឹងអាចរំអួយយ៉ាងនេះទេផឹកហើយចាំទៅក្នុងពោះគ្មានអ្វីតាមផ្លូវប្រកាសជាលំបាកហើយធ្វើជាស្វាមីល្អនៅផ្ទះហើយថ្ងៃនេះវិធីភាពយន្តនៅហើយឆឹងអើយអាក្មេងឈៀវអ៊ីម្នាក់នោះណាគឺបានឈ្នះរង្វាន់កំពូលតារាសម្ដែងទៀតផងនេះអ្នកដែលប្រគល់ពានរង្វាន់គឺមិនមែនជាអ្នកបងប្រគល់ឲ្យទេនិយាយប្រាប់ខ្ញុំថាចេញទៅបេសកកម្មតាមពិតទៅជួយគាំទ្រគេសោះហើយពេលមុនលេងយ៉ាងម៉េចគឺសុទ្ធតែដាក់នៅលើមុខទាំងអស់ឥឡូវនេះគឺដើម្បីគេបែរជាកុហកខ្ញុំបែបនេះនេះគឺមានចិត្តចំពោះគេហើយនៅក្នុងមួយអាទិត្យនេះកុំដាក់ការងារឲ្យខ្ញុំឲ្យសោះណាខ្ញុំសុំច្បាប់ត្រូវទៅដល់ពេលសម្រាប់ខ្លះហើយឆេវអ៊ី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 ដូចជាគេនេះគឺគេចាត់ណាំឆេវអ៊ីរបស់ពួកយើងស្រីពេលមើលទៅសំរុំណាស់គ្រាន់តែមើលក៏ដឹងថាមនុស្សមានល្បិចដែរហ្វេនទាំងអស់គ្នាស្ងប់អារម្មណ៍បន្តិចខ្ញុំនឹងលោកឆេវអ៊ីគ្រាន់តែមានតំណែងតំណងធ្វើការជាមួយគ្នាធម្មតាប៉ុណ្ណឹងបើអ្នកណានឹងរូបភាពច្បាស់កន្លែងទៅហើយមនុស្សស្រីបែបនេះគឺខ្ញុំបានជួបច្រើនមកហើយត្រាស់ហើយអ្នកបកកែវៃទៀនបងប្អូនទាំងអស់គ្នាចូលទៅឆាប់ចូលភ្លាមទៅប៉ុននាងធ្វើអីនឹងមកនាងទៅមានលុយអាចារ្យណាមែនទេសូមអ្នកទាំងអស់គ្នាគ្រប់ខ្ញុំបន្តិចបើមិនចឹងទេខ្ញុំនឹងហៅសន្តិសុខហៅទៅឥឡូវនេះពួកយើងកំពុងការពារបងប្រុសដើម្បីការពារមនុស្សស្រីអ្នកលេងដែលមានលុយមានអំណាចដូចជាពួកនាងបែបនេះប្រើវិធីសារៈកំភេក្រែងនាងចូលចិត្តវិធីសារៈកំភេមែនទេអញ្ចឹងពួកយើងក៏ឲ្យនាងមើលទៅចេញអស់ទៅអីអ្នកណាគេនឹងប្រមូលផ្ដុំគ្នាធ្វើបាបមនុស្សស្រីទន់ខ្សោយម្នាក់បងប្រុសពួកនាងបង្រៀនពួកនាងធ្វើបែបហ្នឹងតាមមែនដែរទេអ្នកណានឹងត្រេះហើយអ្នកណានឹងអ្នកណាគេនឹងបងប្អូនទាំងអស់គ្នាឆាប់សម្រុកចូលទៅហេថយក្រោយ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 លោកប៉ែសុំទោសផងពួកយើងមកយឺតហើយម្ដេចពួកគេអស់ទៅថ្ងៃក្រោយកុំអនុញ្ញាតឲ្យពួកគេចូលមកទៀតណាបាទលោកណែចេញទៅចេញនាងមិនអីទេអេបងស្រីស្ដាប់ឮថាបងត្រូវអ្នកគ្រប់គ្រងរបស់បងរំពត់មិនអីទេហីមិនអីទេមិនអីទេលោកកុំបារម្ភអីលោកទៅវិញទេប៉ាចេញអីមិនបានជាស្រាប់តែមកហាឆឹងអញ្ចឹងខ្ញុំបងប្រាចេញអីបងមកដល់ហើយបងស្រីមិនអីទេមិនអីទេខ្ញុំមករកសាសាមិនមែនមានតែនាងទេដែលមានអ្នកកំដរបើសិនជាមានវាសនាបានជួបគ្នាទៅហើយបានអញ្ចឹងទៅជាមួយគ្នាតែម្ដងទៅ ខ្ញុំដឹងថានៅចិត្តនេះមានអាហារផ្ទាល់ខ្លួនរបស់ខ្ញុំមួយកន្លែងគឺឆ្ងាញ់ណាស់ប្រកាសជាបានខ្ញុំមិនខឹងផងទៅមកសាតាហូសាច់ក្តាមនេះទៅគឺរបស់ប្រចាំហាងពួកគេឆ្ងាញ់ខ្លាំងណាស់ អរគុណលឹង អាយ៉ាសាសានាងមើលទៅហេតុអីបានជានាងស្គមយ៉ាងនេះមកញ៉ាំអញទៅមិនដូច្នេះទេអ្នកដែលទម្លាប់ញ៉ាំរបស់ល្អរើសរបស់ញ៉ាំខ្លាំងណាស់មកសាសា បងជីងអ៊ីខ្ញុំមិនញ៉ាំជីនេះទេវាធំខ្លាំងអាក្រក់នេះខ្ញុំពិតជា មិនអីទេញ៉ាំទៅត្រូវតែញ៉ាំណាយ៉ាងច្រើនពួកយើងញ៉ាំហើយទៅក្អួតក្នុងបន្ទប់ទឹកទៅឥឡូវនេះត្រូវតែញ៉ាំណាញ៉ាំទៅឆ្ងាញ់ដែរទេ អីនេះលត់ធ្វើការហាត់ហើយញ៉ាំហើយបន្តិចទេអាចស្វាងស្មារតីបានខ្លះគ្រាន់បើជាងញ៉ាំរបស់ដើមមិនមានរសជាតិធម្មតាខ្លាំងនេះ សាសាមកញ៉ាំបង្គាបន្តិចទៅ ជាអ៊ីញ៉ាំបង្គាទេ អរគុណបងស្រីតាមពិតទៅខ្ញុំចាប់ខ្ទឹមនោះទេសាសាទៅចូលក្រុមហ៊ុនរបស់យើងញ៉ាំខ្ទឹមបន្តិចទៅជូនពរនាងកាន់តែឆ្លាតជាងមុន អ៊ីញ៉ាំបន្តិចទេ បងស្រីសុំទោសផងខ្ញុំទៅបន្ទប់ទឹកមួយភ្លែនឈៀវអ៊ីខ្សែភ្នែកឯងមើលមនុស្សស្រីពិតជាល្អខ្លាំងណាស់រើសមើលតែប្រពន្ធរបស់គេឥឡូវជាប្រពន្ធរបស់បងប៉ុន្តែប្រហែលថ្ងៃទៀតមិនប្រកាសទេបងនិយាយមកមើលបងប្រុសមិនក៏ប្រតិកម្មយ៉ាងនេះតែយ៉ាងម៉េចដែរលោកគ្រូពេទ្យប៉ាយខ្វល់នឹងនាងយ៉ាងនេះហ៎តើពិតមែនដែរទេពិតជាគួរឲ្យស្លាប់មែនបើសិនជានាងដឹងថាខ្ញុំខ្វល់ខ្វាយយ៉ាងនេះនាងប្រកាសជាសាយនឹងខ្ញុំស្លាប់ ពួកលឹង មិនមែនដោយអ្វីដែលនាងគិតទេ មិនបាច់បោះស្រាយអ្វីទាំងអស់ខ្ញុំយល់ហើយជាអីលើចេញមកបន្តិច ហេបួយបាទបងស្រីបងស្រី តាមពិតទៅសម្ដែងជាគូគឺមិនមែនគោលដៅបញ្ចប់របស់លោកទេនៅក្បែរមនុស្សដែលខ្លួនស្រឡាញ់ទេជាគោលដៅពិតប្រាកដរបស់លោកពិតមែនទេ បងដឹងហើយ ប្រកាសហើយពេលដែលលោកនេះជាមួយប៉ាជីងអ៊ីពេលណាអារម្មណ៍មួយនោះគឺពិតជាពិបាកបោះស្រាយខ្លាំងនេះ ហ៎ ហេតុផលពិតប្រាកដរបស់លោកដែលនៅក្បែរខ្ញុំគឺដើម្បីនៅក្បែរគេពិតមែនទេតារាសម្ដែងជាអ៊ីគឺជាខ្ទើយសឹងពិតមែននេះមិនបានជាឯងដឹងប្រកាសខ្លាំងណាស់មិននេះនៅក្នុងបន្ទប់ទឹកគេត្រូវបានមនុស្សប្រុសសង្ហាម្នាក់ខត់នៅទីនោះសម្បីតែលើអាវក៏ត្រូវបានទាញដាច់ដែរពិតជារំជួលអារម្មណ៍មែនសម្លេងគឺលឺខ្លាំងណាស់គឺជាមនុស្សម្នាក់ដែលអង្គុយនៅកន្លែងនោះហើយ ខ្ទើយមិននឹងអាចទៅខ្សែភ្នែកដែលឈៀវអ៊ីមើលទៅឈឺមួយគឺទាញជាសរសៃបានហើយ ពួកលឹង ឈៀវអ៊ីគេមានចេតនាបញ្ឈឺខ្ញុំហើយបានករណីដែលស៊ីវុយបង្ហាញខ្លួនដើម្បីយកល្បិចលើខ្ញុំនេះអាចទៅរួចទេ បងជីងអ៊ី ខ្ញុំមិនបានស្រឡាញ់ប៉ាជីងអ៊ីទេ ខ្ញុំមិនខ្វល់ថាលោកស្រឡាញ់ឬក៏មិនស្រឡាញ់គេនោះទេមិនសំខាន់ទេអ្វីដែលសំខាន់ពេលក្រោយខ្ញុំនឹងមិនសម្ដែងធ្វើជាគូជាមួយលោកទៀតទេ ហេតុអីទៅគឺដោយសារអ្នកគ្រប់គ្រងដែលមិនសមហេតុផលទាំងអស់នោះពិតមែនទេសុំទោសផងខ្ញុំទៅដោះស្រាយបាន មិនមែនដោយសារតែពួកគេទេ អញ្ចឹងដោយសារអ្វីនេះនាងស្រឡាញ់ស្វាមីខ្លាំងៗរបស់នាងឯង អស់កម្លាំងណាស់ងងឲ្យគេចាំងស្លាប់ទៅហើយ យ៉ាងម៉េចទៅតាមមួយយប់តែប៉ុណ្ណោះក៏ទ្រាំលេងបានហើយហ៎មិនចឹងទៅបន្ទប់គេទេ លោកកំដៅខ្ញុំទេ ពីមុនស្រឡាញ់ចុះឥឡូវវិញ ពេលនេះ ឈៀវអ៊ីឯងល្អខ្លាំងណាស់ពិតជាសម្ដែងបានល្អពិតមែនសមជាកពុលតារាមែនល្បិចសម្ដែងធ្វើជាខ្ទើយមួយនេះអាចធ្វើឲ្យយើងនឹកឃើញមកដែរស៊ីវុយតាំងពីដើមមកគេកំពុងបោកនាង ឆាប់សិនសម្ដែងខ្ទើយ ពិតមែនហើយខ្ញុំទទួលស្គាល់ថា ខ្ញុំនៅក្បែរនាងគឺមានមូលហេតុផ្សេងព្រោះតែខ្ញុំស្រឡាញ់ស៊ីវុយតាំងពីយប់ទី1ដែលបានជួបនៅក្នុងក្លឹបម្លេះឃើញនាងចាត់ការមនុស្សប្រងដែលតោងនាងស្ទាត់ជំនាញយ៉ាងនេះហើយក៏ត្រូវបានតាក់ទាញទៅហើយមុនដំបូងឬគ្រាន់តែពេលមួយដែលខ្ញុំគិតថាមានចំណាប់អារម្មណ៍ទេប៉ុន្តែក្រោយមកនៅក្នុងការទំនាក់ទំនងមើលឃើញនាងយកចិត្តទុកដាក់នៅក្នុងការងារមានចិត្តស្មោះត្រង់ជាមួយនឹងមិត្តភក្តិពេលខ្លះបញ្ចេញភាពទន់ខ្សោយមកខ្ញុំពិតជាស្រឡាញ់នាងដល់ថ្នាក់គ្មានថ្នាំព្យាបាលបានឯងសានិយាយម្ដងទៀតទៅនាងជាភរិយារបស់យើងក្រៅពីអាចធ្វើឲ្យនាងរងរបួសហើយឲ្យនាងយល់ច្រឡំលោកនៅអាចធ្វើអ្វីបានទៀតខ្ញុំមិនមែនមនុស្សកំសាកទេប៉ាជីងអ៊ីលោកជាមនុស្សកំសាកខ្ញុំស្រឡាញ់មនុស្សម្នាក់ខ្ញុំនឹងប្រាប់នាងដោយស្មោះត្រង់ដណ្ដើមនាងលោកហ៊ានដែរទេលោកមិនហ៊ានទេលោកពិតជាមិនហ៊ានទេលោកមិនហ៊ានទេស្រឡាញ់ការពិតគឺអនិយាយចេញមកគឺបែបនេះទេបងចេញអ៊ីខ្ញុំរកបងពេញមួយថ្ងៃទៅហើយមិនបានជាបងមិនឆាប់ត្រឡប់ទៅវិញទេបងចេញអ៊ីអ៊ីនសាសាមើលឲ្យច្បាស់ហើយស្ដាប់ឲ្យច្បាស់ទៅស៊ីវុយគឺជាភរិយារបស់ខ្ញុំខ្ញុំស្រឡាញ់នាងថ្ងៃក្រោយកុំតាមខ្ញុំទៀតអីរវាងខ្ញុំហើយនឹងនាងទោះជាជាតិក្រោយក៏មិនអាចទៅរួចដែរប៉ុន្តែស៊ីវុយក៏បានស្រឡាញ់លើអ្នកផ្សេងទៅហើយបងមកមិនឃើញទេមែនទេខ្ញុំមិនឃើញហើយចាំបងនេះប៉ុន្តែថ្ងៃនេះខ្ញុំក៏បានរៀនដែរស្រឡាញ់មនុស្សម្នាក់អាចនិយាយតាមត្រង់បានប្រើល្បិចគ្រប់បែបយ៉ាងដើម្បីដណ្ដើមនាងត្រឡប់មកវិញមានតែធ្វើបែបនោះហើយព័ត៌មានអាស្រូវរបស់លោកប្រុសគ្រួសារប៉ាយព័ត៌មានកំពូលអាចកត់ទុកហើយជូនបងទៅផ្ទះចុះសំណាងចូលទាំងទ្វេហើយស្នេហ៍ថ្មីស្នេហ៍ចាស់របស់លោកប្រុសប៉ាយរមួយចូលគ្នាហើយឃើញដែរទេហើយកំពូលតារាសម្ដែងសៀវអ៊ីបាននាំនារីសម្ងាត់ចាក់ចេញពីកន្លែងមួយសៀវអ៊ីអរគុណចំពោះការឆ្លើយរបស់លោកប៉ុន្តែខ្ញុំគិតថាគួរតែបញ្ចប់ចុះក៏មិនតទៅមុខទៀតអីបងស្រីមានតែមាត់តែមិនចេះនិយាយសង្ឃឹមលើគេគឺខ្ញុំមិនអាចសង្ឃឹមទៀតទេមើលទៅអ្នកដែលជាម្ដាយខ្ញុំនេះត្រូវតែជំរុញបន្តិចថយក្រោយដើម្បីសម្រុកចូលដាក់ថ្នាំខ្លាំងបន្តិចទៅបានរៀបការឲ្យឯងជាមួយនឹងឯងអពីពេលវ័យក្មេងតាមពិតទៅមិនគិតថាប្រាប់លឿនយ៉ាងនេះទេប៉ុន្តែមើលទៅទំនងឯងនិងឯងមានចិត្តស្មោះចំពោះគ្នាទៅវិញទៅមកបើសិនជាឯងមិនប្រកាន់ទេខ្ញុំចង់ឲ្យពួកឯងផ្សារភ្ជាប់ថ្ងៃនេះតែម្ដងបើមិនចឹងទេនាងទៅខាងមុខបើកបន្ទប់មួយហើយគេងទៅលោកពូប៉ៃខ្ញុំនឹងប៉ាចេញអីក៏មិនអាចទៅរួចទេមិនថាជារឿងភ្ជាប់ពេលឬក៏រឿងរៀបការសូមលោកពូកុំរំលឹកទៀតអីល្អពូនតែសាពីហើយប៉ាស្មានតែឲ្យឯងរៀបការជាមួយនឹងឯងហើយចូលចិត្តបានហើយមិនដឹងថាតំណងពួកឯងក្រោយពេលរៀបការក៏រឹងជាងមុនហើយវយគេសន្យាពីឆ្នាំមុនចាត់ទុកថាមិនបានសញ្ញាទេចុះបើសិនជាឯងមិនស្រឡាញ់គេពិតមែនអាចលេងលះបានគ្រប់ពេលមិញនេះមកបានមើលឯកសាររបស់ឈៀវអ៊ីនោះពីមុនគឺជាម៉ូដែលមានមុខមាត់រូបរាងសង្ហានណាគ្មានពណ៌ដែលមានអាស្រូវទីចំពោះអ្នកគ្រប់គ្រងក៏មកចាត់ទៀនបើមកជីវួយវិញណាម៉ាំងក៏រើសយកគេដែរម៉ាក់និយាយសម្ដីមនុស្សមែនទេនិយាយការពិតមិនបានមែនទេបើសិនជាពួកឯងមិនបានចោះសម្រងគ្នាទេក៏លែងលះគ្នាទៅឯងមិនស័ក្តិសមជាមួយនឹងវយទេខ្ញុំជាកូនប្រុសម៉ាក់ហេតុអីក៏ម៉ាក់លំអៀងទៅអ្នកក្រៅអញ្ចឹងវយណែម៉ាក់ខ្ញុំទៅសិនហើយ ហេអាអ៊ីហ៎ប៉ា ព្រោះបាញ់មិញនេះនិយាយពីរឿងលេងលះជាមួយនឹងប៉ាប៉ានិយាយថាម៉េចនាងនិយាយថានាងចង់លេងលះលេងលះប្រកាសជាមិនបានហើយបើសិនជាខ្ញុំលេងលះហើយមិនខ្លាចតែជាមនុស្សប្រុសរៀបការពីរដងទៅហើយទេ វយពិតជានិយាយបែបនេះពិតមែនទេហើយវយកិច្ចសន្យា2ឆ្នាំមុនចាត់ទុកថាមិនបានសញ្ញាទេចុះបើសិនជាឯងមិនស្រឡាញ់គេពិតមែនឯងអាចលេងលះបានគ្រប់ពេលវេលាទាំងអស់ ប៉េរឿងមួយនេះខ្ញុំសូមពិចារណាបន្តិចទុកពេលវេលាខ្ញុំគិតបន្តិចខ្ញុំនឹងតបទៅប៉ាវិញនៅពេលមួយរយៈទៀតបានទេបងបានស្រាប់ឮថានៅក្រុមហ៊ុនគេត្រូវបានថ្នាក់ដឹកនាំជាន់ខ្ពស់ទាំងនោះធ្វើបាបខ្លាំងណាស់បើគេមិនមានមនោសញ្ចេតនាចំពោះអ៊ីទេអញ្ចឹងឲ្យគេលេងលះទៅ វយក្មេងម្នាក់នេះរឿងអ្វីក៏នាងលាក់ទុកដែរយកការធ្វើឲ្យគេអាណិតខ្លាំងណាស់ទន្ទឹងរង់ចាំចិត្តខំប្រឹងប្រែងរបស់យើងមួយរយៈនេះអាចដាស់តឿនកូនប្រុសល្ងងម្នាក់នោះបានកុំឲ្យខាតបងចិត្តស្មោះត្រង់ទៀតអីលោកប្រុសអ៊ីនាយកស៊ីណែណានាយកស៊ីកំពុងតែប្រជុំគម្រោងសំខាន់មួយប្រហែលជាចិត្តចាំលោកចាំមួយផ្លែសិនទៅនឹងអាចជួបនាយកស៊ីហើយលោកប្រុសអ៊ីមករកអ្នកនាងស៊ីញ៉ាំបាយជាមួយគ្នាមែនទេមានរឿងអីទេក្រែពីមុនលោកប្រុសអ៊ីស្អប់នាយកស៊ីណាមែនទេមែនហើយអញ្ចឹងហើយខ្ញុំគិតថាគម្រោងមួយនេះនឹងត្រូវតែបញ្ឈប់ភ្លាមភ្លាមនេះគឺជាការសម្រេចចិត្តដែលមានផលប្រយោជន៍បំផុតចំពោះក្រុមហ៊ុនយើងបញ្ឈប់រឿងមួយនេះអគ្គនាយកប៉ៃដឹងដែរទេនាងតេតងជាមួយគាត់ហើយនៅអំឡុងពេលសម្រាប់ព្យាបាលរបស់អគ្គនាយកប៉ៃគឺមានខ្ញុំជាអ្នកធ្វើអគ្គនាយកស្ដីទីខ្ញុំតែដើរលេងតែពីរអ្នកមកប៉ុណ្ណោះលោកមិនបាច់ទៅជាមួយទីវីអូនរៀបការជាមួយនឹងបងតើអូនធ្លាប់មានអារម្មណ៍ចូលចិត្តបងសូម្បីតែបន្តិចដែរទេលោកដូចជាគិតច្រើនពេកទេដឹងពួកយើងគ្រាន់តែរៀបការកិច្ចសន្យាតែប៉ុណ្ណឹងកិច្ចសន្យានោះបើសិនជាហែកវាចោលនោះអូនអាចសាកល្បងស្រឡាញ់បងបន្តិចបានទេតើបានទេតើបងនឹងដឹងយ៉ាងម៉េចចុះបើគ្មានកិច្ចសន្យាមួយច្បាប់នោះគ្មានលុយ5លាននោះតើអូនយកព្រមរៀបការនឹងបងដែរទេអត់ទេនេះជាថ្នាំមហារាជម៉ាក់កាលពី2ឆ្នាំមុនទេការបរិច្ឆេទជាថ្នាំថ្មីនេះទេគាត់ចាប់ផ្ដើមលេបថ្នាំនេះទៅហើយមែនទេត្រូវហើយដូច្នេះដុំសាច់នៅក្នុងខួរក្បាលរបស់គាត់វាបានរើឡើងវិញហើយមែនទេបងទៅរកឃើញថ្មីនេះដែរអញ្ចឹងតើអត្រាវះកាត់ខ្ពស់ដែរទេមិនខ្ពស់ទេវាប្រហែលជាដំណើរកំសាន្តលើចុងក្រោយរបស់ពួកយើងហើយតើមែនទេវីអូនអាចយំចេញមកបាននៅចំពោះមុខបងអូនមិនបាច់រឹងមាំពេកទេហេតុអីបានជាខ្ញុំត្រូវយំខ្ញុំត្រូវរៀបចំអីវ៉ាន់ទៀនហើយត្រូវនាំមកខ្ញុំទៅដើរលេងទៀនខ្ញុំត្រូវរៀបចំសម្លៀកបំពាក់ច្រើនណាស់អាកាសធាតុថ្ងៃនេះល្អខ្លាំងណាស់មែនទេពិតជាល្អណាស់ម៉ែគាត់មានការសប្រៃម៉ាក់មួយអ្នកមីងបើសិនជាអ្នកមីងហត់អ្នកមីងកាន់ដៃរបស់ខ្ញុំមកអ្នកមីងបើអ្នកមីងទៅមិនរួចអ្នកមីងមិនបាច់គួរសមទេមកកាន់ដៃខ្ញុំមកខ្ញុំធានាថាអ្នកមីងនឹងមានលំនឹងហើយអ្នកមីងពលឺព្រះអាទិត្យនៅថ្ងៃនេះក្តៅណាស់ចាំខ្ញុំបានឆាត់ឲ្យមីងចុះមិនត្រូវធ្វើឲ្យមីងក្តៅទេវយកូនពិតជារៀបចំបានល្អមែនតើពួកយើងទៅតោះឆាប់ទៅខ្ញុំអរគុណលោកដែលបានប្រាប់ពីអាការៈជំងឺមីងខ្ញុំគិតថាឡើយនេះពិតជាល្អណាស់លោកមកទេអាកាសធាតុនៅថ្ងៃនេះពិតជាល្អណាស់ម៉ាក់របស់ខ្ញុំគាត់ក៏សប្បាយចិត្តណាស់ដែរតែខ្ញុំនៅមានអ្វីទៀតដែលមិនស្កប់ស្កល់ទេ ខ្ញុំពិតជាមានអារម្មណ៍ថាមានសុភមង្គលខ្លាំងណាស់គឺមានសុភមង្គលណាស់អស់អីហើយប្រសិនបើម្ដងនេះម៉ាក់របស់ខ្ញុំក៏មិនអាចទ្រាំទ្របានទេនោះខ្ញុំនឹងលែងមានម៉ាក់ទៀតហើយខ្ញុំនឹងលែងមានម៉ាក់ទៀតហើយខ្ញុំនឹងលែងមានសាច់ញាតិទៀតដែរនិយាយអីក្មេងល្ងងបងគឺជាគ្រួសាររបស់អូនពីមុនក៏អញ្ចឹងឥឡូវនេះក៏អញ្ចឹងដែរហើយថ្ងៃក្រោយក៏អញ្ចឹងដែរអូនគួរតែយល់ហើយប៉ុន្តែប្រសិនបើទទួលបានច្បាស់ជាកំណត់ថានឹងត្រូវបាត់បង់ទៅវិញអញ្ចឹងខ្ញុំសុខចិត្តមិនយកវាតាំងពីដំបូងតែម្ដងខ្ញុំមិនចង់ត្រូវគេបោះបង់ចោលម្ដងទៀតទេខ្ញុំមិនចង់សាររសជាតិឈឺចាប់ពេលដែលគេបោះបង់ចោលម្ដងទៀតទេវីវីតើអូនអាចជឿជាក់លើបងម្ដងទៀតបានដែរទេគឺមានតែម្ដងទេហាមិនល្អហើយអ្នកមីងស្លាប់បាត់ហើយហ៎ម៉ែវីវីទីតាំងសាច់ដុំដែលគាត់រើឡើងនោះគឺកាចសាហាវជាងអ្វីដែលយើងគិតទៅទៀតវាបានសង្កត់លើសរសៃប្រសាទសំខាន់បាត់ទៅហើយតើនឹងមានមធ្យោបាយផ្សេងទៀតដែរទេឥឡូវនេះជម្រើសមានតែពីរប៉ុណ្ណោះទីមួយគឺព្យាបាលបែបការពារព្យាយាមបំបត្តិការឈឺចាប់ដោយប្រាថ្នាប៉ុន្តែវាអាចនឹងមានផលពិបាកចុះវិធីទី2វិញធ្វើការវះកាត់ខួរក្បាលឲ្យគាត់ម្ដងទៀតតែការវះកាត់នោះមានហានិភ័យណាស់អត្រាជោគជ័យគឺមានតែពាក់កណ្ដាលទេពាក់កណ្ដាលរស់ពាក់កណ្ដាលស្លាំតើខ្ញុំជ្រើសយកមួយណាទេបើសិនជាបងធ្វើគ្រូពេទ្យវះកាត់ឲ្យម៉ាក់នោះតើអូនហ៊ានភ្នាល់ជាមួយបងទេហ៊ានភ្នាល់ដែរទេប៉ាឆិនយីងគ្រាដ៏សំខាន់បំផុតចំពោះជីវិតម៉ាក់ស្ថិតនៅក្នុងគ្រោះថ្នាក់តើខ្ញុំអាចជឿលើលោកម្ដងទៀតបានទេយកជីវិតមនុស្សដែលខ្ញុំស្រឡាញ់បំផុតប្រកបទៅក្នុងដៃរបស់លោកខ្ញុំជាជាងកុំខ្លាចអីលើកមុនមកអាចទ្រាំបានម្ដងនេះមកប្រកាសជាអាចធ្វើបានដែរម៉ែសញ្ញាអ្នកជំងឺសុំចាំនៅទីនេះកូនស្រីកូនកុំខ្លាញ់ប៉ាម៉ាក់នៅកំដរកូនជាមួយគ្នាណាមកយើងស្គាល់ឯងជាច្រើនឆ្នាំមកហើយមិនដែលឃើញឯងបារម្ភដល់ថ្នាក់នេះទេការវះកាត់មួយនេះគឺជាជីវិតម៉ាក់ក្មេងរបស់យើងគឺជាឱកាសចុងក្រោយហើយជាមួយខ្ញុំនិង CVV ដែរប៉ាម៉ាក់នឹងនៅកំដរកូនរងចាំជាមួយគ្នាណាវីវីកូនត្រូវតែជឿជាក់លើអាយុណាហ៎ម៉ែកុំខ្លាចជូតញ៉ាកន្ត្រៃថ្នាំសណ្ដំ5មីលីក្រាមចាក់តាមសរសៃឈាមបានតាមមកចាំមិនទៅការវះកាត់បានជោគជ័យល្អណាស់សញ្ញាជួយរបស់មីងមានស្ថិរភាពបន្តិចទៀតអាចរុញគាត់ចេញមកក្រៅបានហើយពិតជាល្អមែនអរគុណហើយអូនអរគុណបងហើយប៉ាឆិនជាអរគុណបងដែលបានជួយជីវិតម៉ាក់អូនពិតជាអរគុណបងនេះហេណែមកនេះកុំឲ្យទៅគេ វើយឲ្យម៉ាក់សុំទោសផងម៉ាក់មិនគួរលាក់បាំងពីឯងនោះទេពេលក្រោយមិនត្រូវធ្វើអញ្ចឹងទៀតទេប៉ុន្តែដំណើរកំសាន្តម្ដងនេះម៉ាក់ពិតជាសប្បាយចិត្តណាស់ លើកក្រោយតើអាចឲ្យពួកគេទាំងពីរអ្នកនោះមកទៀតទេមាត់ពួកគេផ្អែមណាស់ថែមទាំងសង្ហាទៀននៅកំដរម៉ាក់លេងទៀនក៏បេនចាំម៉ាក់ត្រូវតែសន្យាត្រូវរស់ដល់អាយុ99ឆ្នាំបាទបានម៉ាក់យកព្រមនឹងឯងម៉ាក់នឹងរស់ឲ្យដល់199ឆ្នាំក៏បេន199ឆ្នាំ មួយកូនមើលទៅអាយុគេពិតជាម៉ត់ចត់នឹងគួរឲ្យទុកចិត្តណាស់ម៉ាក់មើលទៅគេមនុស្សច្បាស់លាន់ណាស់មនុស្សប្រុសបែបនេះគឺស័ក្តិសមនឹងឲ្យកូនថែរក្សាណាស់ណាអ្នកដន្លងបើភាសាខ្លះដែរទីពួកខ្ញុំមកមើលអ្នកហើយណាប៉ាម៉ែមកដល់ហើយមែនទីអ្នកយករបស់របរអីមកច្រើនយ៉ាងនេះពេលនេះតើអ្នកចាំមិនទៅហើយអ្នកបានបំភ័យពួកយើងខ្លាំងណាស់ណាគ្រប់យ៉ាងគឺល្អណាស់សំណាងហើយដែលមានអាយុនឹងគេគឺគួរណាស់វយកូនបានពិចារណាមកយូរដែរហើយតើកូនចង់ធ្វើការលេងលះជាមួយនឹងកូនសំអុយម៉ាក់ដែរទេស៊ីវីអូននៅចង់លេងលះជាមួយបងទៀតហើយបងទៅតែបានជួយម៉ាក់របស់អូនចេញពីទ្វារនរកទេមិនក៏អូនចង់លេងលះជាមួយនឹងបងអញ្ចឹងអូនចង់ទាត់បងចោលហើយអាកូនល្ងងនេះសូមអធិស្ឋានផងអ្នកគ្រូពេទ្យខ្ញុំសូមរំខានបន្តិចតើអាចផ្ដល់កំណត់ត្រាជំងឺពីមុនមកខ្ញុំបន្តិចបានទេលោកគ្រូពេទ្យប៉ែផ្ដាំថាប្រវត្តិអ្នកជំងឺគឺស្ថិតនៅក្នុងការិយាល័យគាត់អ្នកនឹងអាចទៅមើលបានអរគុណច្រើនស្វាមីរបស់ស៊ីវួយបដិសេធមិនអេតវីឆាតទេនេះគឺជាកំបិតវះកាត់ខ្ញុំឆ្លើយគេតាំងពីយូរណាស់ហើយតែវៃប៉ែជីងអ៊ីលោកឯងនេះពិតជាឈួតមែនចង់ជេរតែម្ដងទៅមិនបាច់យំទេរបស់នេះខ្ញុំបោះចោលតាំងពីយូរហើយទេលោកត្រូវវាមកវិញធ្វើអីខ្ញុំឃើញនាងបោះចោលខ្ញុំក៏រើទៅលោកពិតជាអត់គេខ្មាស់ចុះសន្តាគេជាមួយស្រីផ្សេងទៅហើយនៅយករបស់ខ្ញុំមិនចាំបានទៀតនាងនិយាយពីថ្ងៃនោះហើយថ្ងៃហ្នឹងគឺប្អូនស្រីចដូនមួយរបស់បងទៅមកពីបរទេសទើបខ្ញុំកំដរលេងហ្គេមជាមួយគេទៅម៉ែមកពីបងឯងនឹងគេទៅតែមកពីបរទេសសោះលេងអូនមួយយប់មិនបានគេងឈឺឆ្អឹងឈឺឆ្អែងអស់លំបាកស្ទើរតែស្លាប់ទៅហើយពិតជាចាប់មែនស្អីគេមួយយប់សងទប់ទល់អត់រួចផងត្រូវចូលស្ថាគារខាងមុខនេះសិនហើយទៅបានណាបងកំដៅអូនទេខូចណាស់បងមានអ្នកដែលត្រូវចាត់ហើយយើងប្រាប់ឯងចុះណាគឺនាងខុសពីស្រីផ្សេងហេណែកាន់ជាងទេស៊ីបាយនាងជូនខ្ញុំតានាងស្រឡាញ់បងតាបងទៅរកនាងសិនខ្ញុំដាំឡាយយកវាតាមរកនាងប៉ុន្តែនាងថាយើងសូម្បីតែមិត្តក៏មិនមែនដែរអញ្ចឹងកាលពីពេលនេះគឺខ្ញុំដែរលោកខខ្ញុំមិនដឹងនោះទេថានាងគឺជាបងរបស់លោកវៃអញ្ចឹងដោយសារតែរឿងនេះទើបនាងយំតើពិតមែនទេមិនមែនទេវៃសារភាពថាស្រឡាញ់ខ្ញុំលំបាកណាស់តើមែនទេគឺលោកជាអ្នកស្រឡាញ់មុនគឺត្រូវតែសារភាពមុនទៅវិញទេឯណាផតាងគឺរបស់នេះខ្ញុំចាស់យូរហើយទេប៉ុន្តែលោកនៅតែលួចរើសវាមកធ្វើអីទៀតកាលនោះក៏គិតចង់សារភាពនឹងខ្ញុំដែរមែនឬអត់ស៊ីបាយហេឈ្មោះដែលនាងឆ្លាក់មុនអញ្ចឹងពួកយើងអ្នកណារំជើបរំជួលមុនទៅណអ្នកណាស្រឡាញ់ខ្ញុំអូតើអ្នកណាស្រឡាញ់ខ្ញុំគឺ គឺជាលោកទេដែលជាអ្នកស្រឡាញ់ខ្ញុំមុន អត់ខ្វល់គឺអត់ខ្វល់ទេ និយាយមកគឺលោកទេដែលជាអ្នកស្រឡាញ់ខ្ញុំមុនគឺជាលឹង អត់ខ្វល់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  ប៉ាជីងអ៊ីប្រុសសំអី នាងថាម៉េច ខ្ញុំថាលោកប្រុសសំអី បើបើដុកទ័រប៉ៃរឿងរបស់លោកហេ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 អើលោកបានហើយបានហើយ ពេលដែលលោកចូលមកមិនក៏មិនចាក់សោអញ្ចឹង ហេចាក់សោធ្វើអីបើមានតែយើងតែពីរនាក់អោបថាគ្នាជារឿងធម្មតាទេកុំខ្មាស់អៀនអីណែវៃកុំអៀនអីហ៎អីយ៉ាហ៎វៃ សួស្តីដុកទ័រសៀង ហ៎សួស្តីអ្នកបងហើយនេះយ៉ាអូយហើយដុកទ័រប៉ៃមិនក៏លេចធ្លោម្លេះហ៎ម្នាក់នោះជាអាយដលរបស់ខ្ញុំហើយឯងវិញនៅមានស្នេហ៍តាក់ទងនឹងប្អូនស្រីរបស់ឯងទៀតនេះឯងហ៊ានសម័យពេកហើយនេះឯងមិនចេះខ្មាស់អៀនទេអីហ៎ហើយឯងធ្វើនេះត្រូវឬក៏អត់ណោះមិនក៏ឯងធ្វើបែបហ្នឹងអញ្ចឹងហ៎ណែគឺត្រូវច្បាស់តើហ៎ក្រែងសាច់ឈាមមិនអាចការនឹងគ្នាអីមិនដែរទេគេជាប្រពន្ធគ្នាតើអញ្ចឹងហើយចុះថ្ងៃនោះមិនក៏ថាប្អូនស្រីឯងតាមមិនតាន់រឿងទេអាហ្នឹងគេហៅថា cosplay គឺសំណាយលេងទេគឺរបៀបលេងសបាយតែប៉ុណ្ណោះណាឯងយល់ដែរទេហ៎អាជើអ្នកជំងឺនឹងបានបណ្ឌិតហើយគ្មានអ្វីបញ្ហាទេណែម៉ណេះថ្ងៃហ្នឹងប្រពន្ធយើងយកបាយមកឲ្យយើងវើយឯងនិយាយ3ដងហើយណាណែបន្តិចទៀតប្រពន្ធយើងយកបាយមកឲ្យយើងហើយមកទទួលចេញពីធ្វើការទៀតហើយសូមឲ្យចាស់ព្រឹកចាស់ព្រេងទៅចោលបង្កើតកូនបានល្អណាអេដោយឯងនិយាយអញ្ចឹងឯងគួរតែប្រញាប់ដែរទៅកុំពជាពេលអីណាស៊ូឡើងអេប្រូកាឲ្យមានមោទនភាពខ្លាំងណាស់ហេហេណែហេមកគេចុះវាយរឹកទៀតណោះចាំមើលយើងនឹងយកភាពកខ្វក់របស់ឯងនេះប្រាប់នៅនឹងសៀអស់ណាចាំតែមើលចុះហៅឲ្យប្រយ័ត្នបន្តិចណាហៅថាអ្នកស្រីប៉ាយវើយ ជាដំបងត្រូវតែដាំទឹកឲ្យពុះសិនកំពុងតែធ្វើម្ហូបកុំផ្ដេសផ្ដាស់តែមើលអូនធ្វើតែឯងទៅបងធ្វើតែបងដែរអត់ចាញ់ញ៉ាំបាយទេមែនទេមិនអីទេគឺវាមិនអីទេយ៉ាងម៉េចឥឡូវគួរធ្វើស៊ុបបន្តទៀតទេស៊ុបមិនតបានធ្វើទេហើយដុកទ័រប៉េងតាមពិតលោកគឺជាថ្មីសោះហើយមុននេះក្រៃអូនស្រែកដាក់តិចរបស់បងសោះថាកុំអីមកចាំបងកម្ដៅខ្លួនឲ្យអូនចុះណាតាល្អដែរទេក្រែងពីយើងគ្រាន់តែសម្ដែងឲ្យសាំទេទើបលោកមិនបាក់មុខនោះអីត្រូវឬអត់យល់អារម្មណ៍ទេវៃតាមពិតទៅគឺបងស្រឡាញ់អូនមុនគឺស្រឡាញ់តាំងតែពីយូរណាស់មកហើយនៅមុនពេលនោះទៀតតែពេលនោះបងកំពុងនៅស្ថានភាពដ៏ធ្ងន់ធ្ងរត្រូវវះកាត់ឲ្យអ្នកជំងឺម្នាក់ដែលឆ្លងមេរោគគឺមិនបានគេងរហូតដល់3ថ្ងៃឯណោះបងឃើញអូនបានតែយកឆ្មាចុះពីដើមឈើមកទៀតផងណាកុំបារម្ភឲ្យលោកយីក្រញ៉ាំរបស់វាខ្ញុំណាស់នេះមើលតែវាញ័រញ័រមានប៉ុន្តែវាតោងបានមនេះមចេញជីវិតផ្សេងទៀតមើលទៅមុខស្លេកស្លេកខ្លាចធ្លាក់ថាមែនទេអរគុណហើយនាងតូនអាឡូ ដុកតាប៉ៃជីវិតរបស់អ្នកជំងឺមានស្ថិរភាពវិញហើយ ហេអ្នកនាងជ្រុះកាក់ហើយក្រោយមកបងក៏ដើរតាមអូនហើយអូនមិនដឹងខ្លួនទេតាមរហូតដល់បណ្ណាល័យហើយនាងក៏ជ្រុះកានគឺបងបានតាមអូនតែរហូតហ្នឹងអរគុណលងសាព្រមអ្នកនឹងអីក៏សង្ហាម្លេះត្រូវស្ពេចគ្នាតែម្ដងវយវយឯងអាចទៅសុំវិឆារបស់គាត់ឲ្យគ្នាបន្តិចបានទេអត់ទេតែទូរស័ព្ទកាមេរ៉ាឯងថតច្បាស់ឯងជួយថតគេឲ្យគ្នាបន្តិចទេពេលហ្នឹងបងខំលេងមុខតម្រែរំរងខ្លួនខ្លាំងណាស់ឲ្យតែថតឃើញមុខស្អាតផ្ញើរួចហើយអរគុណវយវយតែអូនបែរជាឲ្យបងលើសម្លេងលុយរូបរបស់អូនក៏រត់ចោលបងទៀតបងប្រាប់ខ្លួនឯងថាបងតាមខុសហើយអូនមិនត្រូវការបងទេបន្ទាប់មកបងក៏បានជួបអូនម្ដងទៀតនៅឯកុងទីនពេលហ្នឹងអូនឡើងស្គមកាន់ចានបាយមានតែបន្លែការទូទាត់បរាជ័យមិនអាចទទួលបានព័ត៌មានម្ចាស់ account បានទេនាងតូចកាតរបស់ឯងអស់លុយទៅហើយនៅពេលដែលកាតប្រើអត់បានតែជាអូនប្រែជាក្រហមស្លន់នឹងពាក្យគេឯងនៅជុំឲ្យលឿនឡើងទេបងមិនដឹងថាហេតុអីត្រូវអូនខឹងទេខ្ញុំមិនចាំបានវាទៀតទេឈឺអួលនៅក្នុងចិត្តអត់ទៅណាមីនជួយថែមឆ្អឹងជំនីជូរអែមឲ្យអ្នកនាងផងទៅបងស្រឡាញ់អូនអញ្ចឹងបងគួរតែអរគុណនៅពេលនេះកុំបារម្ភតែបើតាមថាទេបេះដូងគឺទៀមទាបែបនេះយូរមកហើយទៀមទាដូចគ្នាបំពេញឲ្យគ្នាជារៀងរាល់ថ្ងៃបងត្រូវចិញ្ចឹមអូនឲ្យបានល្អមិនឲ្យអូននៅឯកោតែម្នាក់ឯងទេ មិនបានទេតើអ្នកណាចិញ្ចឹមអ្នកណាឲ្យប្រកាសទេប្រកាសជាអូននឹងហើយដែលចិញ្ចឹមមន់តូចរបស់បងមួយនេះអូនស្រឡាញ់បងខ្លាំងនេះស្រឡាញ់ត្រង់ណាស្រឡាញ់បងតាំងតែពីយូរណាស់មកហើយហ៎ឬក៏ស្រឡាញ់ពេលដែលបងសង្ហាទៅកូនស្រឡាញ់ប៉ាជាងគេតែមែនទេមករបាមកកិនផ្លែឈើមកដល់ហើយមកអ្នកដន្លងមើលរូបនេះទៅមើលរូបនេះទៅពិតជាស្អាតណាស់មែនហើយពិតជាស្អាតមែនមើលមកប៉ាមកកូនមើលមកណែហេមើលកូនពីរអ្នកនេះចោះការយូរទៅហើយនៅល្អនឹងគ្នាទៀនថតឲ្យច្រើនទៅណាអ្នកដន្លងទុកឲ្យចាយយើងមើលកូនប៉ាទៅលេងជាមួយលោកយាយទេមួយណាចាយកូនស្រឡាញ់ប៉ាមកដល់ហើយមើលចាយយើងចោះមាត់តូចនេះកាត់ត្រកម៉ាក់ច្មោះតូចនេះកាត់ត្រកប៉ាទាំងអង្គកូននេះដូចជាអូនទេកូនស្រឡាញ់ដូចប៉ាបែបដូចប៉ាទាំងអស់តែម្ដងហើយ